មើអនុថែក្នុងកម្មវិធីបុណ្យផ្សេងផ្សេងអីហ្នឹងឲ្យតែមានកម្មវិធីបុណ្យគេតែងតែយកផ្កានឹងឯងមកដាក់ចូលរួមនៅក្នុងកម្មវិធីបុណ្យហ្នឹងមិនថាតើបុណ្យឯងសំបីតើការហ្នឹងក៏គេត្រូវប្រើផ្កាដែរហេតុអ្វីបានជាគេត្រូវយកផ្កានឹងឯងមកចូលរួមនៅក្នុងកម្មវិធីបុណ្យអញ្ចឹងអនុថែសូមអរតនីបកស្រាយវាទៅជាអាត្មានឹងដូចកាំងណាំស្ដាយទៅវិញអាត្មាដូចអីក៏ដូចទៅទោះជាយ៉ាងណាក៏គ្រាន់បើជាងប្រគុណម្ចាស់ដែរគេថាប្រគុណម្ចាស់សតអង់គ្លីបឺតញោមបានជាគេយកផ្កានឹងយកមកធ្វើបុណ្យយកមកធ្វើកម្មវិធីការអីព្រោះវាស្អាតសូមនិមន្តជ្រាបអូគ្រាន់តែប៉ុណ្ណឹងទេអីព្រោះផ្កានឹងវាស្អាតហើយចុះបើផ្កានឹងស្អាតអញ្ចឹងមិនក៏មិនព្រើគ្រប់ទៅពេលទៅនៅតាមផ្ទះតាមតូបតាមអីផ្សេងផ្សេងនោះមិនបានតែចាំប្រើតែក្នុងកម្មវិធីបុណ្យអញ្ចឹងអនុថែសូមអរតនីបកស្រាយបន្តិចមកមើលសូមនិមន្តមកពីគេគ្មានលុយទិញបើមានលុយទិញគេដាក់ឲ្យគ្រប់ទៅផ្ទះនឹងឯងសំជ្រាបសាធុមកពីគ្មានលុយទិញហើយចុះក្រៅអំពីស្អាតតើមានន័យយ៉ាងម៉េចទៀតអនុថែសូមបកស្រាយក្រៅពីស្អាតល្អក្រៅពីល្អក្លិនក៏អោសំជ្រាបយើងដែលនឹងអូបាក់ការវល់ផៅវាអត់ក៏អោដែរនឹងអាហ្នឹងផ្កាដែរឥឡូវនឹងដឹងហើយវាល្អគឺវាស្អាតវាស្អាតវាក្អោបឲ្យតែផ្កាមុខតែក្អោបហើយដកតែផ្កាវល់ផោយ៉ាងនេះមើលក្រៅអំពីក្អោបក្រៅអំពីស្អាតហ្នឹងតើមានន័យយ៉ាងណាទៀតបានជាគេយកមកលម្អអញ្ចឹងអនុថែអធិប្បាយបកស្រាយបន្ថែមទៀតមកមើលសូមនិមន្តអីផ្កាអីមិនញោមវល់ផោហើយផ្កាហ្នឹងអាមិចប្រគុណម្ចាស់ធ្លាប់ហាត់តែក៏បានដឹងទំនងធ្លាប់ហាត់ហើយក៏ដាំនៅកង្កត់ទេក៏មិនដឹងបានជាស្គាល់ច្បាស់ម្ល៉េះញោមញាតពុទ្ធបរិស័ទទាំងឡាយបានជាគេនិយមយកផ្កាមកធ្វើពិធីបូជាក្នុងកម្មវិធីបុណ្យគឺព្រោះគេបូជាព្រះរតនត្រ័យជាទីពឹងទីរលឹករបស់យើងបណ្ដាគ្រឿងសក្ការៈបូជាទាំងអស់គឺមានតែផ្កាទេដែលល្អជាងគេបំផុតអុជធូបច្រើនពេកទៅជួងកាលវាហុយរោមផ្សែងនឹងរូលព្រះឡើងខ្មៅព្រះអស់ក៏មានដែរអុជទៀនច្រើនពេកផ្លិចប្លុតឆេះអស់ទៀនឆេះកត់លោកក៏មានដែរអញ្ចឹងគ្រឿងសក្ការៈដែលល្អជាងគេបំផុតគឺមានតែផ្កាទេគេនិយមយកផ្កាមកបូជាព្រះរតនត្រ័យព្រោះវាបានបុណ្យបានអានិសង្ឃច្រើនបុណ្យណាក៏គេយកមកប្រើដែរពោលទៅគឺគេប្រើបុណ្យសពសូមនិមន្តជ្រាបអីពោលទៅគេប្រើបនសពបនសពនឹងបនយ៉ាងម៉េចយកក្នុងពេលនេះមិនមែនបនសពវិញណាបនចម្រើនបច្ចុប្បន្នទេតអនុថែម៉េចក៏ប្រើផ្កាដែរតើសពនឹងសពយ៉ាងម៉េចសូមនិមន្តបញ្ជាសពនឹងសពមុខសពបនបនអីក៏គេប្រើដែរអានឹងគេប្រើបនសពយ៉ាងសពនឹងសពយ៉ាងសពមុខសូមជ្រាបអូស្មានតែបនសពនឹងបនខ្មៅអានេះបនសពមុខសពយ៉ាងអញ្ចឹងបនអីក៏ប្រើបនបើបត់ប្រើផ្កានឹងដែរអញ្ចឹងបានជាគេប្រើសពចាសពនឹងសពរបៀបម៉េចមើលអនុថែអធិប្បាយបកស្រាយមើលហេតុអីបានជាគេប្រើសពមុខសពយ៉ាងអញ្ចឹងក្នុងកម្មវិធីបនអីគាត់ថាសពឲ្យអធិប្បាយដែរពាក្យថាសពមុខនឹងបនបច្ច័យ4ក៏គេទិញមកដាក់
បនចម្រើនបជនក៏គេដាក់បនតែកឃេណានុបទានក៏ដាក់បនមៀកកបោជាក៏ដាក់អាហ្នឹងឯងពាក្យថាសពព្រោះមិនគួរឆ្ងល់ពាក្យថាសពឯងបើសិនជាឆ្ងល់ពាក្យថាដាក់ទៅវាបានផលប្រយោជន៍អីអាហ្នឹងក៏លោកវាទំនងអីចេះបានអានិសងយ៉ាងម៉េចអីអាហ្នឹងក៏លោកវាទំនងវាឆ្ងល់អាពាក្យថាសពហ្នឹងវាគ្រប់ទៅវាសពហើយហើយបើមិនយល់មិនដឹងថាសពអាម៉េចទេប្រគុណម្ចាស់ទៅកន្លែងគេជួសជុលម៉ូតូទៅទៅប្រាប់ជាងម៉ូតូញោមសពហ្នឹងសពអាម៉េចមើលសពអាត្មាបន្តិចមើលបើមិនជាងម៉ូតូថាដឹកគុណឯងឲ្យសពតាមណាឥឡូវហ៎ឲ្យគេសពទៅដឹងហ៎ញោមញាតពុទ្ធបរិស័ទទាំងឡាយគេយកផ្កាមកបូជាប្រតនៈត្រៃព្រោះបានបុណ្យបានអានិសង្សច្រើនហើយវាងាយស្រួលក្នុងគេប្រាថ្នាគេចង់ប្រាថ្នាយ៉ាងណាយ៉ាងណាមានតែផ្កានឹងទេជាពិសេសរបស់ដែលល្អដូចជាគេប្រាថ្នាចង់ឲ្យបានរូបស្អាតដូចជាផ្កាអញ្ចឹងណារូបស្អាតអញ្ចឹងទៅគេដាក់ផ្កាបូជាដែរចាស់ចាស់ខ្លះគាត់ថាអូមើលទៅមកផ្ទះឲ្យតែផ្ទះណាដាំផ្កាច្រើនផ្ទះនឹងមានកូនកមុំហ៎បុរាណគាត់ថាអញ្ចឹងហើយឲ្យតែផ្ទះនឹងដាំផ្កាស្អាតច្រើនពីមុខផ្ទះផ្ទះនឹងមានមនុស្សស្អាតដែរប៉ុន្តែមនុស្សសម័យថ្មីខ្លះគេថាអូយខ្ញុំមិនជឿទេវាមិនមែនស្អាតនឹងមុខផ្ទះទេស្អាតនឹងជាក្រានវិញបើចូលទៅមើលជាក្រានបាយបើជាក្រានបាយស្អាតមនុស្សស្អាតដែរហើយបើថាជាក្រានបាយហើយតែកន្លែងដើរសឹងមិនបានកើតទេស្អាតតែពីមុខនឹងគេប៉ូលាឡាយហាយឡាយបង្ហាញម៉ូតទេបើអញ្ចឹងផ្កានឹងគេប្រាថ្នាចង់ឲ្យមានរូបស្អាតចង់ឲ្យមានរូបល្អរហូតដល់អ្នកខ្លះគេដាំអាផ្កាហុងស៊ុយគេថាបើវាផ្កាច្រើនទៅសម្បូរលុយដែរគេថាអញ្ចឹងទៅទៀតនោះជំនឿពុទ្ធសាសនាយើងញោមញាតពុទ្ធបរិស័ទដែលស្គាល់តាជូជក់ដែរស្គាល់ធ្លាប់ជួបពីកាលតាជូជក់បានប្រពន្ធក្មេងឈ្មោះអីទៅប្រពន្ធហ្នឹងណាអាមិទ្ធដានាងអាមិទ្ធដាបានប្តីចាស់ចំណាស់ប្រហែលតាជូជក់ចំណាស់ជាងប្រគ្រូកងរៃទៀតចាស់ឡើងកត្រាប៉ុន្តែប្រពន្ធស្អាតតាហ្នឹងគាត់បើមកគាត់ដែរគេឆ្ងល់ថាអាមិទ្ធនាងអាមិទ្ធដាបានប្តីអីក៏ចាស់ចាស់យ៉ាងនេះដល់សួរទៅរកហេតុផលទៅនៅក្នុងគម្ពីរជាលីអភិសេកថាមកពីជាតិមុនហ្នឹងគេថ្វាយផ្កាប៉ុន្តែអស់គេថ្វាយផ្កាគេយកផ្កាល្អផ្កាស្រស់បោះមកថ្វាយបច្ចេកពុទ្ធឯនាងអមិទ្ធដាហ្នឹងប្រហែលអញមិនខ្ចីថ្វាយផ្កាល្អគេថាបានប្រយោជន៍អីលោកក៏ព្រះដាក់តែអន់អន់ទៅបានហើយយកអាផ្កាណាដែលស្វិតស្រពូនកាចាស់កាចាស់ចាំយកទៅដាក់អាណាល្អទុកព្រះការខ្លួនឯងកុំឲ្យខាតចាំអាណាកាចាស់ស្វិតស្រពូនចាំយកទៅថ្វាយមានអីដោយសេចក្តីប្រមាថគេដែលគេថ្វាយផ្កាស្រស់ស្រស់គេកើតមកមានរូបស្អាតគេបានប្តីកំឡោះគេបានប្រពន្ធកមុំបើសិនជាប្រុសបានបើសិនជាស្រីបានប្តីប្រុសហើយបើសិនជាប្រុសបានប្រពន្ធស្រីហើយកមុំកំឡោះស្អាតស្អាតនាងអមិទ្ធដាអានិសង្សបូជាផ្កាកើតឡើងមកស្អាតគេដែរប៉ុន្តែដល់តែបានប្តីចំណាស់ប្រហែលតាជូជក់យ៉ាងកាចាស់ត្រតចែមកពីថ្វាយផ្កាកាចាស់តែញាតិញោមចង់បានដូចអមិទ្ធដាដែរអត់តែញោមស្រីប្រកាសជាអត់ហ្មងបើញោមប្រុសអាត្មាមិនហ៊ានថាទេតែដល់អញ្ចឹងទៅនាងអមិទ្ធដាហ្នឹងថ្ងៃក្រោយតាជូជក់នោះគេជប់លៀងណាលេងអានំបុកម្សៅអស់7តបបាយតណោបចលក់ស្ករអស់7គោមនំបចុកអស់5កបៅមានតនៅអីពោះក្នុងផ្ទុះខោងបាយកាពះ
អិតិបដោយទៅដល់លតាជូជក់គាត់ស្លាប់បាត់ទៅនាងអមិត្តដាបានប្តីក្រោយកំមុំអស់កំឡោះស្អាតដល់កំឡោះស្អាតទៅគេស្ងល់តិចទៅចូលមកយកបានលើក្រោយបានកំឡោះបើថាមកវិថ្វាយផ្កាគេថាពេលក្រោយមកទៀតនាងនឹងជ្រះថ្លាឃើញគេដាក់ផ្កាល្អល្អកុំឲ្យចាញ់គេទៅរាប់ផ្កាល្អមកដាក់គេឲ្យស្រស់បោះគេដែរបានជាលើក្រោយបានប្តីមកក្មេងស្អាតម្ដងចាអញ្ចឹងគេមានជំនឿថ្វាយផ្កាតាំងពីសម័យពុទ្ធកាលម្ល៉េះនាងមាលាកាយកផ្កាទៅថ្វាយព្រះបាទពំពិសាទៅថ្វាយស្ដេចទៅដល់ជួបព្រះតាមផ្លូវផ្កាម្លិះបាចម្ដាយថ្វាយព្រះទៅបាចថ្វាយព្រះម្ដាយស្រាប់តែផ្កាហ្នឹងវាអត់ធ្លាក់ដល់ដីវានៅតែហើរកលឹងព្រះហ្នឹងឯងជ្រះថ្លាពេកបាចម្ដាយទៀតផ្កាហ្នឹងមិនខ្ចីជ្រុះវានៅតែកលឹងចុះកលឹងឡើងពីលើព្រះហ្នឹងអូជ្រះថ្លាត្រេកអរព្រឺរោមព្រឺស្បែកនិយាយពីប្រពន្ធនេះនោះភ័យឡើងប្រហោងពោះអស់ហើយប្រពន្ធអើយប្តីអញក៏វត់កឥឡូវគេឲ្យយកផ្កាទៅថ្វាយស្ដេចឯងទៅថ្វាយព្រះតែដឹងដល់ស្ដេចមុខតែក្បត់កហើយបើអញ្ចឹងកុំឲ្យពាក់ព័ន្ធដល់អញធ្វើមិនខ្ចីណាយករួចខ្លួនអូនឹកឃើញដល់ស្រែកប្រាប់បងប្អូនខ្ញុំលែងប្តីខ្ញុំហើយបងប្អូនអើយប្តីខ្ញុំហើយខ្ញុំអត់មានអីតាក់តងហើយលែងគ្នាបាត់ហើយលែងគ្នាហើយលែងគ្នាហើយខ្ញុំលែងប្តីខ្ញុំហើយដើម្បីវាថាបើតាំងជាប្តីវាមានទោសហើយឲ្យវារួចខ្លួនឯងដល់ដល់បានតំណែងដល់ព្រះរាជាព្រះរាជាមានដាក់ទោសហើយឲ្យរង្វាន់ថែមលើកយសលើកស័ក្តិថែមទៀតប្រពន្ធនេះនោះខកចិត្តទៅទេទៅជ្រុលបាត់ហើយគេក៏និយមបូជាថ្វាយផ្កាចាប់ពីពេលនឹងមកបើយើងមើលទៅតាមកាពីបត្រៃ3ដកភាក72 73 74គឺកាពីអបទានអង្គខ្លះដាក់ផ្កាម្លិះបូជាពោធិព្រឹកអង្គខ្លះបូជាប្រពុតអង្គខ្លះដាក់ផ្កាឈូកអុយសិតតបានបនអានិសងខ្ពងខ្ពស់មានទតិមានបញ្ញារូបឆោមលោមពណ៌ល្អវិស័យដូចផ្កាយមើលពីចងាយដូចផ្កាមានទតិមានបញ្ញាចេះឆាប់ចាំចំណាំឆាប់បានមានតម្រេះដូចនាងអមរាមានបញ្ញាដូចជាព្រះមហោសត្វរឹកមោះមុតដូចជាព្រះមហាមោគលានអ្នកខ្លះកើតមកមានទ្រព្យធនធានដោយអនាថបណ្ឌកសេដ្ឋីអាយុវែង120ដូចជាវិសាខាជាដើមសត្វតាអានិសងបុណ្យគេធ្វើជាពិសេសមានដាក់ផ្កានឹងដែរដោយសារអានិសងច្រើនអញ្ចឹងបានស្រីម្នាក់ភ្ញាក់ពីដេកមិនទាន់លុបមុខផងក៏លេខឃើញអានងចេញផ្កាកាច់ផោយកទៅហើយថ្វាយព្រះសិរីរកធាតគេដាក់នៅក្បែរផ្ទះនាងមានទួលមួយហ្នឹងញោមឲ្យដើរទៅមិនទាន់ដល់ផងអាគោវាកូនខ្ចីហ្នឹងវាកាកូនវាដេញជុលហើយអាគោក្បីហ្នឹងមិនថាតនាងហ្នឹងឯងសម័យលោកហ្នឹងដើរកាត់វាឲ្យទៅចំបងក្បីដេញប៉ោងស្បងតញយហ្នឹងហើយគាត់រត់ឡើងដើមថ្នោតទៅបានរួចខ្លួនអង្គខ្លះទៅបិណ្ឌបាតកាត់វាលស្រែប្រទេសវងគោវងកបីដេញដេញលោកតលបោះបាតចោលឡើងដើមថ្នោតអើប្រគូកងរៃនឹងឯមុនទៅកំពង់ស្ពឺនោះផ្លោះមួយជាហ៊ានចុង2ម៉ែត្រនោះគោដេញហើយដល់នាងនឹងទៅដើរចំគោគោជុលម៉ាំងម៉ាំងក៏ស្លាប់ទៅទៅកើតឋានសួគ៌ផ្អើលលើទេវតាឆ្ងល់លើជាទេវតាមួយនេះកើតទៅស្អាតជាងគេម្ល៉េះទៅសួរថានាងឯងធ្វើបន់អីក៏វាស្អាតមែនអលង្ការពណ៌លឿងស្រស់ល្អម្ល៉េះនាងនឹងថាមិនចង់ប្រាប់សោះព្រោះខ្ញុំធ្វើបន់តិចពេកអើយប្រាប់បន្តិចមកថាប្រាប់បន្តិចមកហ៎ដូចមិនចង់ប្រាប់សោះបន់តិចថាប្រាប់មកដល់ទៅប្រាប់ទៅកាច់ផ្កានោមមកតងយកទៅថ្វាយព្រះសិរីរិទ្ធិធាតមិនតន់ទៅដល់ផងគោជុលស្លាប់ទៅបានមកប៉ុណ្ណឹងហ្នឹងយីអស់ចាម្លេះគ្រាន់តែមានចិត្តដល់មុននឹកចង់ថ្វាយព្រះបានបន់យ៉ាងនេះទៅហើយចឹងហើយបានជាថាអានិសង្ឃផ្កានឹងវាច្រើនណាស់បើសិនជាចោះត្រឡប់មកវិញក៏រូបស្អាតតកូលស្ដុកស្ដំឯងចឹងដែរចឹងបានគេនិយមថ្វាយផ្កា
តិចលឺអញ្ចឹងទៅដល់ផ្ទះដើរមើលអនុងអនុងអញផ្កាបានប្រមាណហើយអញលើលោកទេសនាថាគេដាក់ផ្កាអនុងទៅទេវតាដាក់បេះឲ្យខ្ទេចអនុងខាន់ផ្លែបដោយហើយបើវល់ទៅដល់ផ្ទះបេះឲ្យផ្កាមិនទាត់បោចឲ្យទាំងដើមទៀតយកទៅបូជាព្រះវល់ណាញោមមិនមិនទុកឲ្យផ្លែខ្លះទេបើបេះបូជាបានបុណ្យណាបើទុកឲ្យផ្លែខ្លះទៅក្រនបានហូបដែរចាអញ្ចឹងបានជាគេនិយមថ្វាយផ្កាបូជាផ្កាមកពីមានរឿងអញ្ចឹងឆ្លោយប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងពេញប្រតិយឬអត់បើពេញក៏យកចោះបើមិនពេញទេបោះចោលទៅឆ្លោយខ្លួនព្រះអង្គវិញសូមជ្រាបសាធុពេញហើយអនុថែព្រោះក្បោះក្បាយត្រូវចិត្តញាតញោមបអញ្ចឹងហើយបានជានៅក្នុងថ្ងៃសិលអីណោះថ្ងៃសិលអីអញ្ចឹងក៏ចាស់ចាស់ហ្នឹងក៏តែងយកផ្កាហ្នឹងទៅបូជាព្រះដែរទៅថ្វាយគុណប្រតនៈត្រៃមានពុទ្ធជាប្រធានយកទៅបូជាដើម្បីចង់បានអនាគតទៅអញ្ចឹងតែបកស្រាយមកនឹងចំហើយអញ្ចឹងបាទបើការបូជាផ្កាហ្នឹងមានផលប្រយោជន៍មានអានិសង្សច្រើនឆ្ងល់មួយទៀតអនុថែឆ្ងល់អញ្ចែនៅក្នុងកម្មវិធីបុណ្យអ្វីមួយក៏ដោយតែគាត់អញ្ជើញទេវតាដូចជាមុននឹងថ្វាយអង្គមព្រះក៏តែងតែអញ្ជើញទេវតារៀបសូត្រមន្តអីហ្នឹងក៏តែងអញ្ជើញទេវតាហូនតោទេវសង្ឃាយោបបពុតអស់ពពុះទេវតាដែលឋិតនៅកហៃមេកហៃដីចលងភ្នំឯណៃនៃហ្នឹងអញ្ជើញមកទាំងអស់ពិធីក្រុងពលីឯហ្នឹងក៏អញ្ជើញទេវតាដែរខ្ញុំចំណាឆ្ងល់ថាតើទេវតានឹងយ៉ាងម៉េចបានជាលោកអំអាចារ្យក្តីគេធ្វើពិធីផ្សេងផ្សេងក្តីតែងតែអញ្ជើញទេវតានឹងឯងមកចូលរួមអនុថែតើហេតុភេទយ៉ាងម៉េចបានជាចាំបាច់អញ្ជើញទេវតាសូមអរតនីបកស្រាយអីលោកអាចារ្យទៅណាបាត់ហើយចេះហើយលោកមាញ់នឹងថាលោកអាចារ្យហៅទេវតាមកពីគ្រប់ទិសទីនៅកហែងមេឃកហែងដីឯណាក៏ដោយក៏មកដែរហើយអាចារ្យមានហៅពាក្យនឹងមែនក៏អីព្រោះអាត្មាដើរបុណ្យដូចមិនដែលឮគេហៅទៅទេវតានៅកហែងមេឃកហែងដីហើយប្រគុណម្ចាស់ថាកហែងមេឃកហែងដីឲ្យចង់សួរតិចឲ្យលោកអាចារ្យហៅពាក្យនឹងមែនក៏អីហើយនេះរោងស្អីគេនេះនេះរោងស្អីគេរោងទេផ្ដាណែកលេចទៅឃើញរោងទេផ្ដាហើយបើអញ្ចឹងនឹងហើយរោងទេផ្ដាគេហៅទេផ្ដាគេធ្វើរោងសម្រាប់ទទួលទេផ្ដាខ្ញុំកណ្ណាចង់សួរប្រគុណម្ចាស់បន្តិចប្រគុណម្ចាស់ឆ្ងល់ថាគេធ្វើបន់តែងតែប្រកាសហៅទេផ្ដាសំបីទៅលោកអាចារ្យនឹងហៅទេផ្ដាហើយប្រសងនឹងសក្កេកម្មេនឹងហៅទេផ្ដាទៀតឥឡូវខ្ញុំកណ្ណាមុននឹងឆ្លោយសូមសួរប្រគុណម្ចាស់ថាចុះអ្នកមនុស្សយើងនេះមិនចាំបាច់ធ្វើបន់ចាំបាច់ហៅភៀវធ្វើអីសូមនិមន្តឆ្លោយធ្វើបន់អាមិនចាំបាច់ហៅភៀវអូម្ចាស់បន់អើយអាមិនចាំបាច់ហៅភៀវហើយបើមិនហៅភៀវមិនស្ងាត់ត្រីញើអនុថែមានតែគ្រួសារគាត់2 3 4នាក់និង5 6នាក់ហ្នឹងស្ងាត់ឈឹងហើយអញ្ចឹងហើយអ្នកដែលនៅភូមិផងរបងជាមួយញាតិសន្តានចិត្តខាងហ្នឹងទោះចិត្តក្តីឆ្ងាយក្តីហ្នឹងហើយគាត់ចូលរួមដើម្បីបានបន់បានកុសលផងដើម្បីញ៉ាំងនៅកម្មវិធីបន់ហ្នឹងឲ្យវាក្រឹកក្រែងផងជាការទំនាក់ទំនងជាហើយចំណែកទេវតាយើងមើលអត់ឃើញផងហេតុអីបានជាចាំបាច់ហៅមកដែរអនុថែនឹងក៏ភ្ញៀវដែរ
បើធ្វើបុណ្យគេហៅភៀវទេវតានឹងក៏ភៀវដែរគេត្រូវតែហៅអញ្ចឹងហើយមើលមិនឃើញក៏ដោយចេះតែហៅទៅហើយបើចង់ដឹងសួរលោកអាចារ្យនឹងទេវតាជាភៀវដែរពីព្រោះគេប្រកបប្រកាសអញ្ជើញដើម្បីឲ្យចូលរួមយកចំណែកបុណ្យចំណែកអានិសង្សចំណែកកុសលនឹងដែរប្រគុណម្ចាស់ខ្ញុំកណាមុននឹងឆ្លើយតទៅទៀតសូមសួរមិនបន្តិចខ្ញុំកណាឆ្លើយប៉ុណ្ណឹងថាទេវតាដែលគេហៅមកនឹងតើទេវតាមកដែរឬអត់សូមសួរតែប៉ុណ្ណេះទេសូមនិមន្តអាយយោយមិនដឹងមកឲ្យកុំមកអាយយោយអានឹងតសួរអមចាអមចាដែលហៅមកនោះបានឃើញទេវតាមកឲ្យក៏អត់តែជួយអាត្មាផងមើលឥឡូវអនុថែសួរណាបើតាមខ្ញុំកណាគិតមើលទៅប្រហែលជាមកត្រូវអត់ខអនុថែមិនដឹងត្រូវដឹងខបើខ្ញុំកណាអ្នកឆ្ងល់ឥឡូវប្រគុណម្ចាស់ថាហៅទៅទេវតាមកហុចគេហៅម្ដងមិនមែនហៅទេវតាមួយទេហៅតិចហៅច្រើនហៅច្រើនគ្រប់កន្លែងហ្មងណាមកតាំងពី16ជាន់តាំងពីប្រអិនប្រព្រំមែននោះគាត់ថាហៅទៅអស់បើអញ្ចឹងបានរឿងហើយខ្ញុំកណាជីឡានមកពីម្ពិញគេធ្វើបន់នេះហែតាមផ្លូវសុទ្ធតែបន់ទាំងអស់ជួបច្រើនណាស់អីគ្រាន់តែផ្លូវមកតកែវបន់ប្រហែល10 20ចុះផ្លូវទៅបាត់ដំបងប្រមាណចុះផ្លូវទៅសៀមរាបប្រមាណក្នុងមួយថ្ងៃហ្នឹងបន់រាប់រយកន្លែងមុខតាអាចារ្យនឹងហៅរាប់រយកន្លែងដែរហើយបើអាចារ្យកន្លែងណាក៏ហៅទាំងអស់អាចារ្យកន្លែងណាក៏ហៅទាំងអស់តើទេវតាទៅរោងណាខានរោងណាសូមនិមន្តឆ្លើយវអញ្ញូមហើយឆ្ងល់អីឆ្ងល់ឆ្ងល់ទេវតាហើយឥឡូវទៅរោងណាហ្នឹងតលហៅទេវតាមកសួរអាហ្នឹងបើសិនជាគេកក់មុនដោយលោកអមអាចារ្យហ្នឹងម្ចាស់បុណ្យកក់មុនហ្នឹងវាសនុកមកថាអ្នកហោខ្រួយអាហ្នឹងអត់មកឯងហើយដល់ជាទេវតាយើងបានកក់មុនត្រូវកាហៅមកតែហ្មងហើយលោកកលុកគេនោះគេហៅមុនទៅទៅនោះបាត់ទៅអនុថែដល់យើងហៅក្រួយឯនោះជាប់រោងឯនោះហើយមិនបានមកឯនេះខ្ញុំកណាដូចជាពិបាកឆ្លើយដែរនេះហើយចុះសួរទៅវិញអនុថែដែរឃើញទេវតាដែរឃើញមកកណោឃើញនៅឯណានៅប្របតមែនហ្នឹងយូឃើញនៅប្របតអញ្ចឹងបានន័យថាទេវតាហ្នឹងមកដែរណាហើយខ្ញុំកណាក៏មិនដឹងច្បាស់ដែរនឹងជាទៅរោងណារោងណីឯងបើអនុថែដឹងជួយប្រាប់ផងមកមើលតើទេវតាសម្រាប់ទឹកសម្រាប់ចិត្តទៅរោងណាដែលពិតប្រកបនោះអនុថែសូមនិមន្តសម្រាប់ចិត្តយ៉ាងណាយ៉ាងណាស្រាញ់លោកទេវតាទៅរោងណារោងណាស្រាញ់ទេវតាអ្នកសម្រាប់ចិត្តចុះតាមពិតទៅទេវតាគេមានឫទ្ធិទឹកគេអាចនិមិត្តខ្លួនគេក្នុងមកករណីក្នុងមនេទីនឹងដឹងរឿង1000ក៏បានដែរគេអាចនិមិត្តខ្លួនគេទៅកន្លែងណាក៏បានដែរអញ្ចឹងទេវតាអាចមកបានទាំងអស់បានជាគេហៅទេវតានឹងមកពីចំណុចទី1នោះទេវតានឹងដឹងថាម៉ែឪយើងម៉ែឪដូនតាមកកងចឹកចែសៅហៀទាអ៊ីពេកៅសៅអានអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតតាទួតយាយទួតតាលាយាយលាស្លាប់ទៅទីចាប់កំណើតនៅកន្លែងណាហើយយើងអត់ដឹងទេបានពីត្រឹមអុចធូបទៅអុចទៀនទៅមិនដឹងថាប្រលឹងខ្មោចម៉ែខ្មោចឪមកទទួលឬក៏មិនមកក៏យើងមិនដឹងទេមានតែទេវតាទេដែលលោកដឹងម៉ែឪដូនតាមកកងនឹងទៅសំណាក់ផាអាស្រ័យចាប់ជាតិកំណើតកើតជានៅកន្លែងណា
ចឹងទេវតានឹងអាចនាំតំណឹងទៅប្រាប់បានទៅហៅទៅអញ្ជើញបានបានជាគេកុំឲ្យភ្លេចពាក្យហៅទេវតាសុមនៈសាមណេរនាំអាចហៅមុនគេពេលដែលមកផ្សាយសាសនានៅប្រទេសស្រីលង្កាឡើងលើភ្នំមហិន្ទលេបានពោលពាក្យថាសកេកាមេជារូបេគ្រីសិករតតេសំឡេងនោះក៏វាលឺផ្លោងលើអ្នកដល់តាវតੰងយាមមៀដោះសិទ្ធនឹមមានរតីលឺផ្អើលពេញចក្រវាលទេវតាក៏មកចូលរួមសាស័យអញ្ចឹងបើយើងចង់ឲ្យផលដល់ម៉ែឪដូនតាតលប្រាប់ទេវតាព្រោះដឹងទេវតានាំតំណែងទៅប្រាប់ពុទ្ធដីការផ្ដាំរួចស្រេចហើយថាយ៉ាងកញ្ចារមណងកាត់ធ្វើតាជាទាននមមិច្ចរីដូច្នេះជាដើមថាកុលបុត្រប្រពន្ធនៅហេតុអវយនានិមួយជាអារម្មណ៍ជាបឋមមានមេត្តាបិតាជាអារម្មណ៍នឹងជាដបងត្រូវតែនឹកដល់ទេវតាដែលនៅក្នុងទីទាំងឡាយមានទីផ្ទះជាដើមរួចនឹកដល់ទេវតាជាចក្រឡោកកបាលស្ដេចទេវតាទាំង4គឺប្របាទពវេរៈថតរដ្ឋវិរុបកវិរុលហកៈពិព្រោះស្ដេចទេវតាទាំងនឹងបើយើងឧទ្ទិសបន់ឲ្យលោកក៏ជួយថែអាសាការពារយើងហើយយើងក៏នឹងបានបនបានអានិសង្ឃហើយលោកនឹងយកតំណែងទៅប្រាប់ដល់ដូនតាយើងឯណោះអញ្ចឹងបណ្ដាំរបស់ពពុទ្ធហើយម្យ៉ាងទៀតពេលដែលយើងឧទ្ទិសកុសលទៅផ្ញើដល់ទេវតាទៅប្រអិនផងប្រព្រំផងយមលោកយមរាជផងពេលដែលយើងស្លាប់ទៅផ្លាត់កំណើតទៅប្រែតឬក៏ទៅដល់សំណាក់យមរាជជួនកាលយមរាជជួយរត់នឹកបនយើងដឹងថាណែលោកយាយឯងនឹងធ្វើបននៅឯស្មោងហ្នឹងកាលពីឆ្នាំប៉ុណ្ណេះធ្លាប់ឧទ្ទិសផលមកឲ្យខ្ញុំដែរចឹងទេវតាក៏ជាកសិនស័ក្តិសិទ្ធិជួយដឹងមួយដែរទេវតាក៏ជាអ្នករារាំងឧបទ្រពការកណីមួមីភ័យអសន្នដែលមានក្នុងសត្រាសពសោតលោកថាទេវតានឹងជាអ្នកជួយដាស់ទឿនក្រើនរំលឹកដល់ប្រពុតឲ្យឆាប់បានប្រះជួយការពារប្រពុតទៀតចឹងបានគេឲ្យយើងត្រូវរំលឹកដល់ទេវតានៅក្នុងពលី5យ៉ាងដែលយើងធ្វើបន់ទៀនត្រូវបរិច្ចាគច្រាក់ចាយចំណាយដើមទុនធនធានបែងជា5ផ្នែកទី1រាជពលីនៅក្នុងស្រុកមានប្រទេសមានច្បាប់ទលាប់ត្រូវសុំអនុញ្ញាតពីអាជ្ញាធរដែនដីចំណាយលុយកាក់ប្រាក់កាក់ខ្លះក៏ទៅតាមហេតុផលដូចជាបងពុនជាដើមទី2ពុកប្រពន្ធតែពលីជីដូនជីតាមេត្តាបីតាឧបជាយាចាដែលចែកឋានចំណាយលុយកាក់ខ្លះដើម្បីពុកប្រពន្ធតែពលីដើម្បីពុកញាតរបស់យើងហើយទី3គេហៅថាញាតិពលីដែលនៅជុំវិញភូមិពួកគ្នាជួបឧបសគ្គគ្រោះថ្នាក់ខ្វះខាតអវយនានេះមួយក៏បែងចែកជួយគ្នាខ្លះទី4គេឲ្យឈ្មោះថាអធិទេពលីក៏ត្រូវតែបែងចែកខ្លះចំណាយខ្លះទទួលភ្ញៀវឯទី5ទេវតាពលីត្រូវតែរៀបកន្លែងសម្រាប់ទទួលទេវតាអញ្ចឹងធ្វើនឹងមិនខុសទេតាមពាក្យព្រះហើយអ្នកដែលមិនរៀបអ្នកដែលមិនជឿនឹងវាមានរឿងហើយពីសម័យបុរាណកាលមកនោះមាននិទានថាស្ដាប់នោះគេឲ្យគេលែងគោរពទេវតាម្ល៉ោះហើយគេរស់រៀងទេវតាកបាត់ចោលអស់លែងហៅលែងគោរពលែងរកទេវតាស្រាប់តែទេវតាក៏លែងអើពើថែអាសាការពារមនុស្សពេលនោះមេឃក៏លែងមានភ្លៀងមេឃក៏រាំងភ្លៀងទៅហើយមនុស្សយើងក៏មានជំងឺមានឧបសគ្គចូលព្រៃត្រូវខ្លាត្រូវតម្រៃដេញខំដេញកញ្ញៃទៅជិះទូកតាមផ្លូវកប់ទឹកផ្លូវសមុទ្រក៏វាលុងក៏វាលិចលែងមានទេវតាណាជួយថែអាសាស្រាប់តែមេឃរាំងភ្លៀងមនុស្សកើតឧបសគ្គគ្រោះថ្នាក់ស្លាប់ជាបន្តបន្តរំងញោមស្លាប់ពេញភូមិម្ល៉ោះហើយទេវតាកើតចិត្តអាណិតមនុស្សជាក្រោយនឹកថាអមនុស្សយើងគ្រោះថ្នាក់ណាបើមិនទៅជួយមនុស្សទេមិនកើតទេត្រូវតែទៅជួយមនុស្សអញ្ចឹងទេវតាបង្កើតបើកអង្គប្រជុំដោយមានព្រះអិនជាអធិបតីព្រះអិនក៏ប្រជុំថាឥឡូវយើងចាត់គ្នាឲ្យទៅជួយមនុស្ស
បានចាត់ទេវតា2អង្គនោះឲ្យទៅស៊ើបមើលទៅជួយមនុស្សផងទេវតា2អង្គនោះហោះវែវមកដល់ស្រុកមនុស្សហើយណេះព្រែកលាទេវតាមួយព្រែធ្វើជាតាចាស់ទេវតាមួយព្រែធ្វើជាឆ្កែហើយអ្នកចាស់នឹងដឹកឆ្កែនឹងដើរសុំទានគេតាំងពីដើមភូមិដល់ចុងភូមិតបាយមួយម៉ាត់មិនបានផងព្រោះគេលែងជឿគេលែងគោរពគេលែងធ្វើបុណ្យដល់អញ្ចឹងទេវតាគិតគ្នាថាអូយ៉ាងនឹងបានជាចង្រៃចូលស្រុកអស់លីងមនុស្សលែងមានធម៌មេត្តាសន្តោសគ្នាទៅហើយណាដល់ឆ្នេះអត់កើតទេដើរចូលទៅក្នុងវាំងទៀតទៅសុំគ្មានណាគេឲ្យគេលែងចេះធ្វើបុណ្យគេលែងចេះដាក់ទានអីអស់ហើយទៅសុំដល់ស្ដេចស្ដេចឲ្យមកដុំហើយក៏ស្ដេចឃើញតាហ្នឹងមកដូចជាចាស់ប្រហែលជាដឹងរឿងច្រើនក៏សួរថាលោកតាចាស់ជាងខ្ញុំខ្ញុំសួរបន្តិចមើលហេតុអីក៏ស្រុកយើងឥឡូវនោះកើតឧបទ្រពចង្រៃអីវាលែងមានភ្លៀងលែងមានអីអស់អញ្ចឹងបានតានឹងថាខ្ញុំក៏មិនដឹងដែរប្រហែលជាលោកលែងឲ្យគេគោរពទេវតាហ្នឹងលែងឲ្យគេគោរពទេវតាហ្នឹងបានជាស្រុកឲ្យចង្រៃអស់អញ្ចឹងអើយើងលែងឲ្យគេគោរពទេវតាមែនអរបើអញ្ចឹងសាក់ឲ្យគេគោរពទេវតាវិញទៅក៏លោកវាស្រុកវាកាក់កបបើអញ្ចឹងព្រះរាជថាយើងសាក់លបងអញ្ចឹងឲ្យរាជប្រោហិតប្រកាសទាំងអស់គ្នារៀបចំរៀនទេវតាបូជាហៅទេវតានៅគ្រប់ទីកន្លែងនឹងឲ្យចូលរួមក្នុងកម្មវិធីបុណ្យដែលយើងគោរពទេវតាវិញស្រាប់តែពេលនឹងមានធ្លាក់ភ្លៀងមកជោគជាំគ្រប់គ្រាន់ទៅធ្វើផលដំណាំដាំដុះកើតកានចម្រើនបរិបូរមនុស្សរស់នៅសុខសាន្តសบายឡើងវិញមកបានជាយើងលែងបោះបង់ចោលក៏គោរពមានជំនឿជឿទៅលើទេវតារហូតមកដល់ពេលនឹងអញ្ចឹងទៅណាអង្គម្ចាស់ព្រះគ្រូកងរៃដីក្អមឆ្នាំងលើសលោះខ្វះតណាបើលើសសូមច្រាប់ចាញ់បើខ្វះសូមបំពេញបើនៅចន្លោះសូមលីសូមលោកសូមសោកសូមសិតញាត់ឲ្យណែនដាក់ឲ្យកំពង់មិនបាច់កវីគៀមាត់ឲ្យស្មើទេសូមនិមន្តសាធុសាធុសាធុអបគុណណាហនុថែដែលមានគៀមខ្លាចង្ការខ្លីជង្គង់ដូចសេកភ្នែកមន់ប្រីដំណើរដំរីសំដីល្អឆ្លោយធរឬទេវតានឹងក្បោះក្បាយអញ្ចឹងហើយបានជាយើងមានរៀនទេវតាសម្រាប់គោរពមិនថាទៅនៅផ្ទះឬក៏នៅវត្តអារាមនៅតាមភូមិទេនៅក្នុងកម្មវិធីបុណ្យឯនឹងតែអញ្ជើញទេវតាធ្វើរៀនទេវតាគោរពដោយសារមានរឿងដោយអនុថែបានបកស្រាយអីប្រភពអញ្ចឹងសោះមិនតំណំថាដឹងរឿងច្រើនសោះណាញោមអញ្ចឹងហើយបើតំណំដឹងរឿងច្រើនអញ្ចឹងខ្ញុំកណាឆ្ងល់ទៀតអនុថែឥឡូវទេវតាឈប់ឆ្ងល់ឆ្ងល់មនុស្សម្ដងឆ្ងល់ពាក្យមនុស្សមនុស្សហ្នឹងប្រែយ៉ាងម៉េចហើយមានប្រមាណដែរមនុស្សហ្នឹងអនុថែសូមបកស្រាយពាក្យមនុស្សមនុស្សហ្នឹងប្រែថាអ្នកដឹងនៅខុសនឹងត្រូវមនុស្សហ្នឹងឧស្សាហ៍ហ្នឹងអ្នកដឹងខុសនឹងដឹងត្រូវមនុស្សមនុស្សនឹងមានច្រើនណាស់មានរាប់ពាន់លានអ្នកលើពិភពលោកបើចង់ដឹងនិមន្តទៅដើរកត់ស្ថិតិទៅសុំនិមន្តអីគេដឹងតែច្រើនមែនហើយបើយើងរាប់ចំនួននឹងច្រើនគាត់ទៅស្រុកខេត្តតកែវនេះមិនមែនតិចទេអនុថែច្រើនណាស់ប៉ុន្តែខ្ញុំកណាចង់ដឹងអំពីប្រភេទរបស់មនុស្សតើមនុស្សមានប្រភេទអ្វីខ្លះសូមបកស្រាយមនុស្សមាន3ប្រភេទសូមជ្រាបបើប្រភេទអ្វីខ្លះសូមឆ្លើយប្រភេទប្រុសមើលប្រភេទស្រីមើលប្រភេទខ្ទើយមើលប្រភេទសូមជ្រាបអូអានឹងទុកថាយកបានប៉ុន្តែមិនទាន់ចង់បានចម្លើយដែលខ្ញុំកណាសួរទេសំណួរខ្ញុំកណាសួរអត់ចង់ដឹងប្រុសស្រីខ្ទើយយ៉ាងនេះចង់ដឹងប្រភេទក្រៅពីនឹងតើប្រភេទអ្វីទៀតអនុថែ
មានគេថាខ្លះគេថាមនុស្សសៈមនុស្សសោមនុស្សទេវមនុស្សសេរីឆានណោមនុស្សប៉ែតោមនុស្សសៈមនុស្សសោមនុស្សមានរូបរាងកាយជាមនុស្សមានន័យថាមនុស្សនឹងឯងនឹងកើតជាមនុស្សទៀតដោយចេះដឹងគុណទោសខុសត្រូវផ្លូវល្អអាក្រក់ដឹងម៉ែដឹងឪដឹងដូនដឹងតាដឹងអាចារ្យដឹងដូនជីចេះធ្វើបុណ្យសន្តានចេះគោរពចាស់ទុំមនុស្សនឹងឯងជាតិក្រោយអនាគតទៅជាមនុស្សទៀតគេហៅថាមនុស្សសៈមនុស្សសោមនុស្សមួយប្រភេទទៀតគេហៅថាមនុស្សទេវរូបរាងកាយជាមនុស្សក៏ប៉ុន្តែមានធម៌ដូចទេវតាចេះអាណិតចេះសណ្ដោសប្រោសប្រណីដល់ញាតិមិត្តភូមិផងរបងជាមួយមានសទ្ធាសីលៈចាស់កៈបញ្ញាមានសទ្ធាធ្វើបុណ្យសន្តានរក្សាសីល5ចាំសីល8ហើយជាមនុស្សល្អប្រព្រឹត្តល្អដោយប្របីខ្លាចបាបខ្មាស់បាបមនុស្សបែបហ្នឹងរូបរាងកាយជាមនុស្សអនាគតទៅគេទៅទេវតាគេហៅថាមនុស្សទេវាសទេវោមនុស្សមួយទៀតគេហៅថាមនុស្សដេរេឆានោរូបរាងកាយជាមនុស្សក៏ប៉ុន្តែមានចិត្តដូចសត្វដេរេឆានចង់និយាយពីមនុស្សដែលវង្វេងដែលវង្វាន់ដែលភ័ន្តដែលច្រឡំផ្លូវមិនដឹងម៉ែមិនដឹងឪមិនដឹងត្រូវមិនដឹងខុសមិនដឹងទោសមិនដឹងគុណមិនដឹងធ្ងន់មិនដឹងស្រាលធ្វើបាបកាប់សម្លាប់សម្លេះឬក៏វង្វេងវង្វាន់វាយដំច្រំធាក់ដាក់ម៉ែដាក់ឪជាដើមអញ្ចឹងទៅរូបរាងកាយជាមនុស្សក៏ប៉ុន្តែមានចិត្តដូចសត្វដេរេឆានអនាគតទៅនឹងទៅកើតជាសត្វដេរេឆានបានគេថាមនុស្សដេរេឆាណោមនុស្សមួយទៀតនឹងឯងគេឲ្យឈ្មោះហៅថាមនុស្សប៉ែតោរូបរាងកាយជាមនុស្សក៏ប៉ុន្តែចិត្តគំនិតដូចប្រែតអនាគតទៅមុខទៅប្រែតព្រោះជាមនុស្សប្រកែខ្វះមិនគ្រប់សោះចេះតែវាខ្វះលួចបិចលួចបោចកេងកັບលឹបខូងឆក់ប្លន់របស់អ្នកដតីអញ្ចឹងទៅយកមកបំពេញកាពះខ្លួនមានន័យថាកាពះខ្លួននឹងវាក្លៀនរហូតចេះតែដាំពូជខ្វះទុកបានគេឲ្យទៅកើតកលែងប្រែតទៅកើតឡើងខ្វះរមងហូបមិនចេះឆ្អែតលូនលិតខ្ទុះឈាមកំរងសាកសពមុតឌីមុខមិនចេះឆ្អែតរឿងបែបនឹងហើយបានជាគេថារូបរាងកាយជាមនុស្សក៏ប៉ុន្តែអនាគតទៅមុខទៅប្រែតហើយគេហៅមនុស្សប៉ែតោមនុស្សមកបែបទៀតរូបរាងកាយជាមនុស្សមែនក៏ប៉ុន្តែចិត្តគំនិតដូចនរោអនាគតទៅមុខទៅនរោគឺជាមនុស្សក្តៅក្នុងខ្លួនរហូតប្រទះដៃយកដៃប្រទះជើងយកជើងប្រទះភ្លើងយកភ្លើងប្រទះកបិតកបិតបថៅបថៅមិនស្គាល់កូនមិនស្គាល់ចៅមិនស្គាល់ផៅសន្តានព្រៀងលៀនមិនស្គាល់ញាតិកាសាលោហិតត្រូវកាប់កាប់ត្រូវចាក់ចាក់ត្រូវវាយត្រូវដំត្រូវឆំច្រំធាក់ពាក់ទឹមកាប់សម្លាប់សម្លេះអត់ត្រាប៉ណីបកគលបែបនឹងច្រើនមានចិត្តខឹងក្តៅមួម៉ៅក្នុងខ្លួនមិនចេះចប់មិនចេះគ្រប់អានឹងទៅគេដាំពូជក្តៅទុកបានជាស្លាប់ទៅគេឲ្យទៅកើតកលែងក្តៅគឺកលែងនរោអានឹងគេហៅថាមនុស្សសនេរយិកោហើយអ្នកក្រៅពីនឹងទៀតមនុស្សក្នុងសាមញ្ញយើងនេះគេរាប់ដោយប្រៀបធៀបខ្លះគេថាមនុស្សផ្លែល្វាខ្លះគេថាមនុស្សផ្លែខ្នោហើយខ្លះគេថាមនុស្សជ្រៃហើយចឹងមនុស្សមានច្រើនប្រភេទណាស់បដិយប្រគុណស្រឡាញ់ប្រភេទមួយណាសូមនិមន្តរើសខ្លួនព្រះអង្គសូមជ្រាបសាធុជ្រាបហើយអនុថែជ្រាបអរឿងមនុស្សទេវតាមនុស្សសៈមនុស្សសោមនុស្សទេរឆានណោមនុស្សប្រែតនិងមនុស្សនរោអញ្ចឹងប្រភេទទាំង5នេះខ្ញុំបកករណាសូមរើសយកតែ2ទេមនុស្សទេវតានិងមនុស្សសៈមនុស្សសោកើតជាមនុស្សហើយមានធម៌របស់មនុស្សហើយអា3ទៀតនោះមនុស្សប្រែតមនុស្សទេរឆានមនុស្សនរោហ្នឹងខ្ញុំកណាអត់ត្រូវទេបាទអនុថែចង់បានរើសយកទៅអា3នងហើយខ្ញុំកណាឆ្ងល់បាញ់មិញកញ្ចុងតិចទៀតហ្នឹងអនុថែថាមនុស្សផ្លែល្វាមនុស្សផ្លែខ្នោមនុស្សជ្រៃមនុស្សផ្លែល្វាហ្នឹងមនុស្សល្មិចអនុថែសូមបកស្រាយមកមើលសូមនិមន្តញោមញាតពុទ្ធបរិស័ទ
ស្ដាប់ធម៌នឹងបានបនហើយលើកដៃសពះដោយការគោរពនឹងបានបនហើយក៏ប៉ុន្តែបើរួយដៃទេដាក់ចុះទៅណាញោមណាបាច់ចាំសពះយូរទេរួយដៃវាអាស្រ័យចិត្តទេបើចិត្តយើងមិនប្រមាទទេវាអត់បាបទេហើយចឹងក៏មកសពះយូរពេកដាក់ដៃចុះអីទៅណាញោមណាដាក់ចុះខ្លះទៅសពះខ្លះដាក់ចុះខ្លះទៅក៏មកសពះយូររួយដៃវើវើថ្ងៃក្រោយគេហៅមកស្ដាប់ធម៌អញលែងទៅហើយលោកណាទេលោកកងរៃអូយអញរៀងហើយលែងទៅហើយពេលម៉េចថ្ងៃមុនតំមទេជាប់ចុកដៃចងប់រឿងចុកដៃហ្នឹងវាខានស្ដាប់ធម៌ថ្ងៃក្រោយអីអង្គុយអញ្ចឹងដែរណាញោមអង្គុយក៏មិនតែថាចាំបាច់តែបត់ជើងទេតែខ្មែរយើងទេនិយមបត់ជើងទៅទៅឥណ្ឌាលង្កាទីបេចិនអីគេអង្គុយសាផ្ទះក៏គេពេនដែរព្រោះវាអត់មានបាបដោយសារពេននេះដោយសារចិត្តឯណោះទេអញ្ចឹងញោមអង្គុយតាមស្រួលចង់ព្រែចង់ព្រួលចង់កលាប់ចង់ផ្អៀងចង់ផ្អងចង់សណ្ដោកចង់សណ្ដោកបឈរជង្គង់ឬក៏យ៉ាងណាតាមស្រួលណាញោមឬក៏អង្គុយលើកៅអីលើជើងម៉ាលើជើងកង់អីមកសេរីអង្គុយឲ្យម៉េចអង្គុយទៅហើយព្រែព្រួលតាមស្រួលចុះហើយម្យ៉ាងទៀតទៅពិសាទឹកពិសាភេសជ្ជៈអីច្រើនអញ្ចឹងទៅព្រៃលោកវាមានការតវ៉ាចង់ដោះស្រាយអីមិនទៅសៀទៅសៀខ្លួនចេញទៅរកកន្លែងដោះស្រាយទំនាស់កុំឲ្យវាកើតទំនាស់កាន់តែធំព្រោះដូចគេថាឡានមានប្រាំងតែអស់ហ្នឹងអត់ប្រាំងទេហើយម្យ៉ាងទៀតគេលោតទុកគេលោតទល់អីខ្លាំងទៅធ្លាក់ទៅដល់ពេតទៅដល់ម៉ោអីទៅធ្លាក់ទៅដល់កាន់លម៉ែតទៅរឿងកាន់តែធំដេញដោលទៅមកពីគ្រូកងរៃទេសនាហ្នឹងឯងបានទៅដល់ឋានហ្នឹងណាបើអញ្ចឹងបើមានបញ្ហាពិសាទឹកភេសជ្ជៈអីច្រើនវាចង់រកបញ្ហាទំនាស់ទាស់តែងអីក៏កុំឲ្យខ្វែងគំនិតគ្នាយើងទៅសៀចេញទៅរកតឡាការដោះស្រាយហើយបើចេញហើយទៅសៀចូលមកវិញផងណាអាត្មាទៅចេញទៅបាត់របស់អស់មនុស្សអាត្មាចេះអភ័យខ្លាចអត់អ្នកយ៉ាងកិញយេអត់ហ៊ានខ្មិចទេណាញោមអត់ហ៊ានខ្មិចទេចេះតែសម្លែងនឹងលោកមើលខាងលិចបន្តិចខាងកើបន្តិចចំពីមុខបន្តិចព្រោះខ្លាចអស់មនុស្សដូចគេតណាតែខ្មិចចាប់តែបើឡើងអស់មនុស្សមកលេងពីមុខគេលោបឡើងចេញអត់ដឹងអាឡៃខ្មិចយកហើយលោកចេះតែខ្លាចដែរអាត្មាមិនសូវបានមកផងលោកតែខ្មិចងើបឡើងទៅអស់មនុស្សទៅនៅតែម្នាក់ពីរពិនិត្យមើលមែនទែនកំពុងសំមុខឲ្យខលហើយហៅទៅយាយឡើងឯនោះភ្ញាក់ឡើងសាឡាងកាំងស្រែកថាសាធុគេចប់តាំងពីយូរហើយណាអើស្មានតែចប់មិញងាកមើលឲ្យអស់មនុស្សវលិញចឹងបានចេះខ្លាចឥឡូវប្រគុណម្ចាស់សួរទៀតថាមនុស្សផ្លែលវៀនឹងមនុស្សប្រម៉េចផ្លែលវៀនឹងគឺវាលម្អតែខាងក្រៅទេខាងក្រៅវាលើប្រឡងល្អណាស់ប៉ុន្តែខាងក្នុងនឹងវាមានមមេចវាមានមមងវាមានកូនសត្វវាអត់ស្អាតអានឹងមនុស្សណាអញ្ចឹងគេហៅមនុស្សផ្លែលវៀឆ្លោយប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងត្រូវមិនដឹងខុសបើត្រូវយកចោះបើខុសដកចេញឆ្លោយឡើងវិញខ្លួនព្រះអង្គទៅសូមនិមន្តសាធុអញ្ចឹងមនុស្សផ្លែលវៀហ្នឹងបានន័យថាល្អតែក្រៅខាងក្នុងពោពេញទៅដោយល្បិចកលអាក្រក់អញ្ចឹងណានោះថែបបិទ្ធប្រគុណម្ចាស់ដោយចម្រើនពណ៌សម្បុរខាងក្រៅវាជារឿងផ្សេងពណ៌លើប្រឡងដោយធម្មជាតិឬក៏ថាចាស់គាត់ថាអូយសាច់អីសដោយចានប៉ុន្តែគំនិតមិនបានដូចជាអវ័យអញ្ចឹងណាហើយអ្នកខ្លះគេថាអើយមុខសមុខខ្មៅត្រូវប្រេងត្រូវម្សៅអាខ្មៅសជាងទៀតក៏មានដែរណាគេថានាងសត្រូវម្សៅនាងខ្មៅស្អាតជាង
នាងសនាងខ្មៅត្រូវប្រេងត្រូវម្សៅនាងខ្មៅស្អាតជាងអានឹងត្រូវប្រេងម្សៅមកពីគ្រឿងផ្សំរបស់គេវាជួនកាលសាច់ខាងក្រៅនឹងវាមិនអីជាសំខាន់ទេវាសំខាន់មកបែបក៏ប៉ុន្តែមកបែបទៀតអាខាងក្នុងអញ្ចឹងបានចាស់ចាស់ថាវាអាស្រ័យជាក្រានបាយទេតែជាក្រានបាយរៀបចំស្អាតវាស្អាតហើយប៉ុន្តែបើថាចូលទៅជាក្រានទៅវាមានតាំងអាឆ្នាំង5មក2 3ថ្ងៃឡើងផ្អូមអាចារ្យមកពនុះគឺនោះឡើងធំក្លិនណាស់ស្រួលហើយអញ្ចឹងណាហើយអញ្ចឹងអាផ្លូវដើរនេះសិតតែខ្ជុំសិតតែអីហើយពីមុខស្អាតភ្លឹងចាស់ចាស់ថាអានឹងអត់ស្អាតទេអានឹងវាស្អាតពីក្រៅវាខាងក្នុងវាអត់ល្អយ៉ាងណាមិញចង់សម្ដៅពីមនុស្សយើងឯណាដែលរូបឆោមលោមពណ៌ខាងក្រៅមើលស្រស់ស្អាតប៉ុន្តែចិត្តគំនិតនឹងឯងមានចិត្តកេងកបលឹកខងចិត្តលួចចិត្តឆក់ចិត្តប្លន់នេះអញ្ចឹងណាដោយគេតណាល់អ្នកដែលមកស្ដាប់ធម៌ហ្នឹងពីជំនាន់ព្រះមានពីជំនាន់ព្រះមកស្ដាប់ធម៌ហ្នឹងភណ្ឌកសិដ្ឋីពីជាតិមុនណារឿងមុនជំនាន់ព្រះទៀតភណ្ឌកសិដ្ឋីគាត់បូជាពធគាត់ដាក់គ្រឿងអលង្ការតុបតែងលើហ្នឹងហើយគាត់ដាក់មាសគាត់សម្បូរមាសហ៎ព្រោះស្រុកពីដើមវាសម្បូរមាសណាញោមរឿងហ្នឹងអាត្មាពីដើមមិនសូវជាជឿប្រមាណដល់សិក្សាប្រវត្តិសាស្ត្រទៅជឿដែរព្រោះថាគាត់នៅស្រុកខ្មែរយើងសម្រិតពីសម័យក្រោយអង្គរមកសម្រិតយកទៅណានេះគេធ្វើតែជាកំកដៀវធ្វើតែវែកទោះបាយក៏សម្រិតបានដែរហើយដល់ឥឡូវវាទៅជារបស់ថ្លៃពីដើមវាសម្បូរហើយគាត់យកមាសមកដាក់មិនតិចចឹងទៅហើយស្ដាប់ធម៌នឹងហើយពីណាក្រជាងគេគាត់ឲ្យយកមាសនឹងទៅយកបន្តិចទៅពីណាក្រដល់ឡកគាត់ដាក់កែវមณีមួយកែវមณีនឹងវាចាញ់ភ្លើងស្រស់យកមកដាក់ពីមុខបូជាធម៌ទេសនានឹងទៅវាមានតែគេអ្នកស្ដាប់ធម៌ដោយល្បិចណាគេមកធ្វើឯងអ្នកស្ដាប់ធម៌មកអង្គុយកាន់តែចិត្តឡើងភ្នែកយកឃើញមើលលោកទេទេមើលឡកែវមณีនឹងហើយដល់គេស្ដាប់កណ្ណជក់ចិត្តមកកណ្ណចិត្តទៅយកកម៉ានឹងវិចដាក់ថ្នក់ឲ្យហោសាធិរទេលោកយកដាក់ថ្នក់ដែលអញ្ចឹងម្ចាស់នឹងដឹងដែរនៅអង្គុយនឹងឃើញដែរប៉ុន្តែវាកំពុងប្រួរធေါ်វាមិនហ៊ានស្រែកឲ្យចោលនឹងយកក៏យកទៅប៉ុន្តែខឹងហ្មងនឹកថាយីមនុស្សនេះមិនសមអញ្ចឹងសោះឥឡូវប្រាថ្នាចាប់ពីថ្ងៃនឹងទៅធ្វើបុណ្យណានាទ្រព្យសម្បត្តិខ្ញុំបើខ្ញុំមិនឲ្យទៅណានាសុំកុំឲ្យគេលួចបានកុំឲ្យគេយកបានរបស់ណារបស់ខ្ញុំត្រូវទៅបានខ្ញុំប្រាថ្នាអញ្ចឹងហ្មងចាប់ពីពេលនឹងមកណាញោមរបស់គាត់បើគាត់មិនឲ្យទៅណានាព្យាយាមលួចអីក៏លួចអត់បានដែររហូតគាត់កើតមកជាតិនេះជាសេដ្ឋីអាជាតិសត្រូវលើកតបទៅច្បាំងតដើមយកវិមានគាត់នៅទៅវាយមិនឈ្នះគាត់គាត់ទៅលើកតបទៅដល់ទៅជាងផ្ទះគាត់គាត់បិទសិតតែអាការោផ្លេកអាការោថ្មពីជំនាន់នោះវាផ្លេកអាតម្រៃអីបោលទៅវាក៏លេចឃើញរូបវាពីក្នុងនោះមកដូចកញ្ចក់ដល់អញ្ចឹងតម្រៃវាផ្អើសេះវាផ្អើដោយអាត្រីក្រឹមគេដាក់ដបហើយគេដាក់កញ្ចក់ណាដាក់ទៅវាឃើញរូបខ្លួនវាណាហើយដល់អាតម្រៃលើកតបទៅអានោះវាលើកតបពីក្នុងមកវិញទប់គ្នាអាតម្រៃនេះផ្អើបោលជន់គ្នាងាប់រដូកប្រណែលហើយម្ចាស់ផ្ទះកុំឲ្យទៅដឹងខ្លួនឲ្យឡាយទៅវត្តអីនោះសោះអាចអាចទៅត្រូវឃើញតម្រៃសេះតបងាប់ច្រើនលោតពីលើខ្នងតម្រៃរត់យករមណែឯងទៅវាំងដល់ជួបសេដ្ឋីកំពុងដើរមកពីវត្តសេដ្ឋីតែព្រះអង្គជាងមកពីណាហ៊ីលោកសេដ្ឋីធ្វើពើកំណត់អាក្រក់ដេញលើកតបដេញវាយគេហើយសួរគេថាមកពីណាទេខ្ញុំព្រះអង្គទៅមកពីវត្តតើហ៊ីមកពីវត្តលើកតបដេញវាយគេហើយថាមកពីវត្តអីទៀតខ្ញុំព្រះអង្គទៅមកពីវត្តមែនទេនេះហិចព្រះអង្គទៅផ្ទះខ្ញុំព្រះអង្គទៅផ្ទះនោះតែព្រះអង្គទៅចង់លួចអីខ្ញុំព្រះអង្គទេដឹងហាទៅវាយយកវិមានហ្នឹងអូព្រះអង្គបើខ្ញុំមិនឲ្យគឺយកអត់បានទេយើងមិនជឿមើលមិនជឿជៀននៅនឹងដៃព្រះអង្គសាកមើលខ្ញុំមិនឲ្យព្រះអង្គដកស្ដេចនឹងដកឡើងដំទីងដំតុងលូតផ្លង5 6ម៉ែត្រធ្លាក់មកវិញក៏នៅតែមិនរបូតចាប់បតាយបតបទាញយ៉ាងម៉េចក៏នៅតែមិនរបូតអស់ចិត្តឈរទាំងហក់ឡើងបែកញើសដកអត់បាន
ថាព្រះអង្គបើខ្ញុំមិនអោយយកមិនបានទេជាមួយខ្ញុំព្រះអង្គអោយណាគ្រាន់តែលាក់មកចេញមកផ្លុចណាវាអញ្ចឹងបានថាវាអស់ចាណាដោយសារឃើញស្ដេចនឹងចង់បានក៏ប្រគល់អោយបដោយទៅផ្ទះហ្នឹងខ្លួនកាន់សិលហើយយកទៅមករស់អញ្ចឹងទៅញោមញាតពុទ្ធបរិស័ទមនុស្សខ្លះយើងមកប្រឡំធ្វើដូចជាអ្នកមើលពីខាងក្រៅទៅថាដូចជាអ្នកស្ដាប់ធម៌ដែរដូចជាអ្នកធម៌នៃអាដែរអ្នកខ្លះចូលទៅវត្តអីចឹងណាទៅថ្វាយអង្គមហ្នឹងណាលោកតាអាត្មាលោកមានប៉ាន់ដោះមួយអាប៉ាន់ដោះហ្នឹងយើងឆុងតែរាល់ថ្ងៃថ្ងៃណាអស់តែដាំមកទឹកចាក់ទៅវាមានតែនៅនឹងដែរវាដោះមេវានៅក្នុងហ្នឹងថ្ងៃណាអស់តែបាន2ថ្ងៃអីមិនបាច់ដាក់តែទេឆុងទឹកទៅទេទៅតែបច្ចៈមកតែដូចតែមិនសល់មិញដែរដូចប៉ាន់ហ្នឹងល្អណាស់អាពួកហ្នឹងគេឡើងទៅទិញអាចទៀនអាហ្នឹងមសៀវបាយគេឡើងទៅគេដោះអាកម៉ាគេហ្នឹងគ្របលើប៉ាន់ហ្នឹងពឹបថ្វាយអង្គមលោកទិញអាចទៀនលោកថាអត់មានអាចទៀនអីទេសួរសុកទុកលោកអញ្ចេះមួយចំមួយរួយហើយលោកអត់មានទេថ្វាយអង្គមលាមកវិញចាប់កម៉ាគេហ្នឹងយកទៅវិញទៅដោយប៉ាន់ជាមួយកម៉ាទៅបាត់ហើយយើងអត់ចាប់អារម្មណ៍អីស្រាប់តែបានប្រមាណថ្ងៃបានដឹងថាបាត់ប៉ាន់ហ្នឹងបានឈូឆររំលឹកឡើងវិញអើប្រហែលជាអ្នកទិញអាចទៀនហ្នឹងមែនអីយ៉ាហើយអ្នកខ្លះចូលទៅក្នុងវត្តចឹងទៅសៀទៅសៀទៅសៀទៅជួងកាលទៅបែកជើងអាណារៀងល្អល្អអស់ហលីងមានប៉ុនភុំអីចឹងណាវាពិបាកដែរអញ្ចឹងយើងមិនអាចសម្គាល់មនុស្សបានទេមើលឃើញខាងក្រៅធ្វើដូចត្រឹមត្រូវបើមិនដឹងថាចិត្តក្នុងយ៉ាងណាទេចាស់ចាស់ថាពវៀនបុតជាទីហើយអាត្មាមានទៅប៉ុនខ្លះវេទនាលណាអ្នកមកអង្គុយកាន់តែចិត្តលោកទេចិត្តចប់មករំងមកអង្គុយក្បែរក្រែទេចាំជួយជូននៃវ៉ាន់ដាក់ឡានលោកទេណាវាស្មានតែកូនចៅអ្នកម្ចាស់បុណ្យមិនហ៊ានខាត់គេទេកូនចៅគេជួយជូនជួយកាន់អ្នកម្ចាស់បុណ្យនោះវាស្មានតែកូនសិស្សលោកក៏មិនហ៊ានខាត់ដែរគេជួយជូនជួយកាន់ចិត្តកាន់ជូនកាន់ជូនទៅទៅបាត់អស់បដោយទៅវាមានតែញយដែរតាមកាលមុនបើឥឡូវគេដឹងក្បួនណាហើយញោមញាតពុទ្ធបរិស័ទចឹងយើងមិនដឹងថាចិត្តយ៉ាងណាមនុស្សខ្លះទៅល្អតមាត់អាចំណាយខាងមាត់ពាកសំដីផ្អែមពាកពើមយាបច្ច័យបច្ចាប៉ិនញោមចំណាំចេះណាណានិយាយយើងនិយាយជាមួយយើងមិនត្រង់ដោយការបញ្ចោលើកជើងយើងខ្លាំងត្រូវប្រយ័ត្នគេថាញឹមស្ទើសោកស្មើសំដីព្រោះអានឹងប្រយ័ត្នអញ្ញមញឹមស្ទើសោកសោកស្មើសំដីព្រោះអានឹងកុំទុកចិត្តឯសោះកុំទុកចិត្តមេកុំទុកចិត្តផ្កាយកុំទុកចិត្តពួកជនអភិប្រាយកុំទុកចិត្តជនអភិនេះជនអភិនេះគឺអ្នកបួសអ្នកបួសក៏កុំទុកចិត្តដែរអាថ្មាខ្វះលិចអាថ្មាខ្វះកើតខ្វះឲ្យទៅញយញយសុំម្ដង4 10 20មុខឯហ្នឹងបាត់បាត់ស្រួលហើយណាហើយដល់ឆ្នេះហើយជួនកាលទៅចឹងតាកតងនិយាយបញ្ចោបច្ចើចហ្នឹងញោមចំណាំបើអ្នកដែលនិយាយត្រង់ជាមួយយើងបើសិនជាសោចសោចអស់ពីពោះក៏ដំងសោចដល់ចិត្តស្មោះអញ្ញមញញឹមដល់ស្មោះហើយនិយាយត្រង់ទៅត្រង់មកហើយបើថាពាក្យណាធ្ងន់ខ្លាចគេខឹងគេមិនហ៊ាននិយាយប៉ិនបើថាមកនិយាយទៅវាអត់មានជំទាស់យើងសោះឃើញតែលើកជើងយើងរហូតឃើញតែសើយើងរហូតអានឹងកុំទៅលុះនឹងការគេទៅសើនឹងចេះតែអទៅតាមទៅប្រយ័ត្នគ្រោះថ្នាក់អានឹងយើងនឹងមានបញ្ហាថ្ងៃក្រោយជើងកាលចាញ់បោកគេប៉ិនអាត្មាលើកគេថាទេមិនដឹងយីមែនមែនទេគេថាតាតាមួយចំនួនអញ្ចឹងដែរថាបើទៅនិយាយជាមួយគាត់ក៏និយាយឲ្យសោះអាវិទ្យាសាស្ត្រទំនើបពេកគាត់មិនជឿទេគ្រូគ្រូខ្លះគាត់ថាណែតិចទៅនិយាយផែនដីវិលផែនដីមូលឲ្យជាមួយតាតាអត់ទឹកតែផឹកគាត់ថាមិនចេះតែអឺអើតាមគាត់ទៅណាកុំឲ្យប្រឆាំងអញ្ចឹងអាក្មេងខ្លះវាមកចេះតែអឺអើរៀនប្រឆាំងអត់ហ៊ានញឹមទាស់ទេអញ្ចឹងប៉ុន្តែសូមចាំថាអញញឹមស្ទើសោកស្មើសំដីព្រោះអាផ្អែមដូចទឹកខ្មុំហ្នឹងអានឹងក្តៅខ្លួនណាបើសូលល្វីងជូចត់ទៅវាបាត់ខ្លួនក្តៅដែរអញ្ចឹងមនុស្សខ្លះ
រូបល្អខាងក្រៅពាក្យប្រុសណាស់ចេះបច្ចើចេះបច្ចើចេះបច្ចុអូយគេល្អណាស់បើយើងអត់ដឹងចិត្តគេយ៉ាងណាទេឃើញតែគេទៅសើយើងបន្តិចបន្តួចជឿតាមមនុស្សបែបហ្នឹងហើយគេហៅថាមនុស្សផ្លែល្វីដូចចៅមកលួចកែវមណីមិញអញ្ចឹងប្រគុណម្ចាស់ឆ្លោយប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងត្រូវមិនដឹងខុសដោយសំឡោស្លោរួចហើយនិមន្តភ្លក់មើលបើឆានកើតក៏ឆានទៅបើឆានមិនកើតបុកម្ទេសមកត្បាល់ដាក់ថែមទៅសុំនិមន្តសាធុអីឆ្ងាញ់ហើយចាំដាក់ម្ទេសឯទៀតដាក់ម្ទេសទៅវាលែងឆ្ងាញ់ទៅហើយអញ្ចឹងយើងដឹងហើយមនុស្សផ្លែល្វីបានន័យថាយើងមិនអាចវិភាគមិនអាចវាយតម្លៃតែខាងក្រៅបានទេវាអាស្រ័យទៅដល់ការប្រព្រឹត្តអញ្ចឹងឃើញរូបស្អាតស្អាតហ្នឹងក៏មិនប្រកាសថាក្នុងចិត្តហ្នឹងល្អដែរបច្ចុប្បន្នប្រហែលថ្ងៃនេះញោមអាត្មាមានរឿងមួយដែរថ្ងៃមិញហ្នឹងញោមមួយនៅខាងគៀនស្វាយគាត់និយាយប្រាប់ដល់គុណណាដល់គុណប្រយ័ត្នប្រយ័ត្នគេបោកអីគេបោកអីញោមអីមានគេចុះព័ត៌មានមកហ្នឹងគេបោកលោតស្រស់ស្រស់បោកទាំងរស់តែម្ដងអើតើបោកគេបោកទាំងរស់ហើយមានអាណាទៅបោកអ្នកស្លាប់ឯណាតែមើលគេបោកអាម៉េចដឹកគូនហើយមកសល់មិញហ្នឹងឯងមានបរោះម្នាក់គេស្លៀកពាក់ស្អាតតនុយក៏អាវអីមើលទៅបែរហៀកប្រហែលនឹងឯងយកដំណែណាប៉ុន្តែចៅដល់ហ្នឹងហើយដល់អញ្ចឹងគេជួលអាកង់3ទៅមុនលោកគេផលោកតែណាលោកសក្កិជគ្រូសោតមុន4អង្គយក3អង្គឯងសក្កិជ1គ្រូសោត2ហើយស្មអង្គទៀតអង្គណាក៏បានដែរហើយអញ្ចឹងគេមុន4អង្គអញ្ចឹងហៅឡើងអាកង់3បាច់ជីវឹងតែមកដល់ជីវឹងទៅដល់ផ្សារអញ្ចឹងទៅគេទៅអូខ្ញុំកណាភ្លេចទូរស័ព្ទនៅឯផ្ទះបាត់ហើយដេកគុណអើយអញ្ចឹងមិនដឹងជាត្រូវទិញស្អីខ្លះបន្ថែមទេនេះនៅកន្លែងផ្ទះនោះមើលដេកគុណមានទូរស័ព្ទនេះខ្ញុំកណាខ្ចីបន្តិចមើលលោកនោះស្មានតែម្ចាស់បុណ្យនឹងអាកង់3ហ្នឹងគេត្រូវគ្នានោះហូតទូរស័ព្ទបាច់ខ្ចីហុចឲ្យម្ចាស់បុណ្យហ្នឹងគេតេទៅណាហ្នឹងហើយអាម្ចាស់បុណ្យអ្នកបោកហ្នឹងគេហូតខ្វាច់មកនិយាយបានអាទូរស័ព្ទគេថាអានោះប្រមាណ400ជាងណោះមិនដឹងជាម៉ាក់អីគេហៅអីស្ពូនមិនគេនោះបើឲ្យដល់អញ្ចឹងទៅម្ចាស់អាចោហ្នឹងគេចាប់បានអាទូរស័ព្ទហ្នឹងទៅគេចែដើមពីអំពីទៅទៅក្បែរផ្សារនោះហើយលោកនោះស្មានម្ចាស់បុណ្យគេជាចូលទៅទិញអីបានគេចែធ្វើនិយាយអើទិញអីខ្លះទិញអីខ្លះដើរចូលក្នុងផ្សារបាត់ហើយលោកនឹងអាកង់3នេះជិតតែអង្គុយចាំឲ្យចុះអ្នកនោះទៅទិញឯងក៏យូរហ្មងម៉ៅឡើងចាំដាច់ថ្ងៃត្រង់ឯងនៅមិនទាន់ឃើញមកទៀតដល់អង្គុយដល់ម៉ោងម៉ាន10ជាងអូប្រហែលជាយើងនឹងចាញ់បោកគេដល់យើងទៅវិញហើយសួរអាកង់3ទៅថាអីផ្ទះគេនៅណាតើខ្ញុំអត់ស្គាល់ផ្ទះគេដែរគេហៅជីកតាមផ្លូវអូអញ្ចឹងយើងចាញ់បោកគេទាំងអស់គ្នាអញ្ចឹងបោកទាំងលោកបោកទាំងអាកង់3អាកង់3នោះក៏អត់លុយផ្លៃអាមកចាក់សាំងហ្នឹងហើយលោកហ្នឹងក៏អស់ទាំងទូរស័ព្ទទៅទៀតណាញោមមើលវាអញ្ចឹងអញ្ចឹងបើថាមនុស្សឥឡូវហ្នឹងរហូតទុកចិត្តមិនចង់បានហ្នឹងហើយញោមឃើញមុខនៃផ្អែមល្ហែមអញ្ចឹងប្រយ័ត្នប្រយែងប្រយ័ត្នគេបោកចេះសង្ស័យសង្ស័យឲ្យចោលហើយដល់ប៉ះចោលមែនឥឡូវដឹងហើយណាមនុស្សផ្លែល្វីហើយចុះមនុស្សផ្លែខ្នោវិញមនុស្សរបៀបម៉េចដែរអនុថែសូមបកស្រាយនេះដឹងរឿងច្រើនដែរតានេះប្រហែលជាក្នុងចំណោម4អង្គហ្នឹងមានអង្គហ្នឹងនៅលើអាកង់3នឹងដែរទំនងបានជាដឹងច្បាស់អាត្មាធ្លាប់ឮគេតណាលញយណាញោមខ្លះទៅមកខ្ចីប្របតនោះខ្ចីតាំងពីប្របតសង្កទានបនឲ្យខ្ចីឲ្យយកបាតយកស្រាក់ឲ្យហើយទៀតមុនលោកចាំមកមួយជើងទៀតយកទៅបាត់លោកនេះខំតែឃ្លុំឈរចាំគេមកដប់ឥឡូវហើយចាំទល់ដល់ម៉ោងថ្ងៃត្រង់មានណាបាត់សូន្យទៅប្របតអីនោះបាតអីនោះស្រាក់អីនោះនឹងយកទៅណាទេបាត់អស់ទៅព្រោះមានអញ្ចឹងដែរ
ហើយមានអ្នកខ្លះទៀតនិមន្តលោកទៅទៅដល់កន្លែងផ្សាយអញ្ចឹងឈប់ហើយអារឿងទូរស័ព្ទហ្នឹងថ្មីថ្មីហ្នឹងមានមួយចឹងដែរខ្ចីនិយាយចឹងដែរប៉ុន្តែវាស្មានដែរ iPhone ដល់លោកហុយទៅអា N.7 អាលុបលេខអស់ហើយ5រៀលគេមិនទិញផងហើយលោកហុយអាហ្នឹងឲ្យទៅកុំឲ្យសួយយកទៅបដោយទៅដល់ចឹងលោកបាត់អាហ្នឹងមួយដែរថ្ងៃមុនហ្នឹងមានគេបោកចឹងដែរនៅវត្តនៅពេញហ្នឹងប៉ុន្តែវាចោលវាហងសួយធ្លាក់ណាវាមិនបានអា iPhone បានអា N.7 នឹងទៅលក់ឯណាទេហើយមានខ្លះទៀតទៅមានខ្លះទៀតទៅដឹកទៅពីអ្នកប្តីប្រពន្ធទៅដល់កន្លែងផ្សារឈប់សិនទាំងអាចារ្យហ្នឹងរៀបស្លាធរទៀតអាចារ្យអង្គុយកាន់អាថងហ្នឹងមានអាស្អីសបួរទឹកផងមានកូនចេកផងមានបាយស្អីឯមកថងរបស់គាត់ណាគេពឹងឲ្យលោករកអាចារ្យឲ្យផងនោះលោកខំរកអាចារ្យអាចារ្យស្លៀកពាក់ឲ្យស្អាតទៅវត្តសិនវៃក្បិនអង្គុយលើថុកថុកនឹងចាំគេចុះទៅទិញស្អីស្អីមកមួយសាបានសាដកមួយសាទៀតមកឆ្លោះគ្នាប្តីប្រពន្ធចែកគ្នាបដាគាត់តើវាជាស្រីលុយកាក់ប៉ុណ្ណឹងក៏វាមិនទុកតាមខ្លួនដែរវាបាអញជាប្រុសអាឡ័យគិតកិច្ចការងារអញ្ចឹងចុះចុះគាត់តើវាអ្នកកាន់លុយប៉ុណ្ណឹងក៏មិនយកដែរឥឡូវមានអ្នកខ្វាយមានខ្ចីលោកសិនអញ្ចឹងចេះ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 ឡើងទៅអាចារ្យនោះឃើញអញ្ចឹងក៏មកខ្មាស់គេគេមើលមកច្រើនណាស់ហើយឆ្លោះគ្នារឿងធ្វើបន់ធ្វើទៀនអីនោះហើយស្ងាត់ទៅខ្វះប្រមាណខ្ចីសិនទៅអាចារ្យក៏ឲ្យខ្លះលោកក៏ឲ្យខ្លះប្រមាណជាង100,000ឲ្យទៅយកទៅសងគេសិនណាហើយទៅឲ្យទៅទៅលើក្រោយបដាគ្នាចូលផ្សារទៅបាត់បដាយទៅអានឹងមានអញ្ចឹងដែរហើយមានហើយវាមានអានឹងអ្នកចេញវិសាមកវិញលីកេះទូរទស្សន៍មួយអា27អិញមកដាក់ប៉ុកលើម៉ូតូម៉ូតូដុបអូម៉ូតូដុបគេដើមមួយថាដឹកយកទៅណាយកទៅខាងគៀនស្វាយដាក់ប៉ុកសុំខ្ចីលុយម៉ូតូថែមបន្តិចខ្វះឲ្យគេ100,000ទៀតហើយដាក់ទូរទស្សន៍លើម៉ូតូហ្នឹងហើយកាន់ទូរទស្សន៍ខ្ញុំផ្ញើម្លេះយកលុយទៅឲ្យគេចាំត្រឡប់ផ្ទះខ្ញុំយកសងវិញហើយអ្នកម៉ូតូថាបើសិនជាគេបោកអញទូទួលនឹងវាថ្លៃជាងនឹងវាអញយកទូទួលមានអីឲ្យអា100,000ទៅគេទៅឈរអង្គុយលើម៉ូតូនឹងកាន់អាកេះទូទួលនឹងឲ្យគេទៅគេទៅបាត់បដោយទៅទៅយូរទៅយូរទៅបើកអាកេះទូទួលនឹងមើលសិតតែកថងឯងកដាស់មានរឿងច្រើនយ៉ាងដែរតើហើយខ្លះក៏មកជួយកសាងវត្តវាស់ដីវាស់វែងវាស់ដីអានឹងមានតាំងពីនៅក្នុងគម្ពីរយើងកតិលោកក៏មានដែរជួយវាស់ដីកសាងវត្តកសាងពហិយជួយយកជើងទៅសប៉ណេះយកអញ្ចាំងប៉ណេះប៉ណ្ណទៅមកទៅមកទៅមកខ្ចីលុយលោក 20,000 សិនចាក់សាំងហើយស្អែកដឹងអសងស្អែកយកមកសងម៉ោង7សងមែនទៅមកទៅមកទៅមកខ្ចីថែមទៀត 50,000 ល្ងាចដឹងអសងល្ងាចមកសងមែន 50,000 រត់ការរត់ចុះរត់ឡើងឥឡូវត្រូវទៅដឹកឈើដឹកស៊ីម៉ងយកមកជួយក្នុងកសាងហ្នឹងត្រូវចំណាយខ្លាំងត្រូវបង់ឲ្យគេអញ្ចឹងចុះអីថ្លៃឈ្នួលឥឡូវខ្វះខ្ចីលុយវត្ត1,000,000សិនហើយទៅដល់មកវិញដឹងអសងហើយលោកថាមនុស្សគេទៀងត្រង់មើលគេខ្ចីគេថាម៉ាត់ណាម៉ាត់ហ្នឹងល្ងាចដឹងល្ងាចម៉ោង7ដឹងម៉ោង7ហើយណាក៏យកមកធ្វើវត្តជើងអដែលទេឲ្យបដោយទៅឲ្យគេខ្ចីទៅខ្ចីទៅទៅបាត់បដោយទល់ថ្ងៃហ្នឹងអដែលមកវិញមិនដែលជួបមុខទៀតហ្នឹងវាមានយ៉ាងដែរសពយ៉ាងហើយដល់និយាយយ៉ាងកាលមុនឮដល់អ្នកក្នុងផ្សារគាត់ថាអ្នកលក់ខោអាវអ្នកលក់អីហ្នឹងគេដើររើសចុះឲ្យលុយទៅបាត់អញ្ចឹងវាមានច្រើនរឿងញោមហើយមានអ្នកខ្លះគេថាមកពីស្រុកគេមកពីអាមេរិកមកពីកាណាដាអញ្ចឹងទៅវាខូចដល់អ្នកកាណាដាល្អល្អទៀតគេមកទៅគេសង់គេចង់កសាងគេជួលមនុស្សយើងហ្នឹងឲ្យទិញចាក់ចែងអីឲ្យដើរទិញនេះទិញនោះអីឲ្យរៀបចំសំទឹកសំដីកន្លែងអាអ្នកនេះគ្នាដើរអីសពបែបយ៉ាងអីពីអាចារ្យសំតាំងពីដីអីសម្រេចលទ្ធផលទៅប្រមូលអីវ៉ាន់នឹងយកទៅ
ដៃនេះស្ដាយនោះបាត់ទៅតែជឿរត់ការនេះលែងជួបមុខនៅនឹងរហូតទៅហើយស្អីបងខបអូនធွားគេដើរជាមួយគ្នាមកទឹកខានធ្វើការអស់លីងជូនបាន20រៀល30រៀលមួយថ្ងៃនឹងបានដំបងដល់តែទិញចុះទិញឡើងឲ្យយើងនឹងចេញលុយយើងសិនណាចាំបន្តិចទៀតលុយគេធ្លាក់មកគេផ្ញើមកតាមក្រោយចេះតែជឿទៅអានឹងមានបញ្ហាច្រើនបើអញ្ចឹងហើយដល់លើកឡើងប្រពន្ធម្ចាស់អញ្ចឹងថានឹងមនុស្សផ្លែលវីដែលយើងប្រយ័ត្នមួយដែរឃើញល្អបញ្ចប់បច្ចែងទៅមាត់ក្រៅសបកក្រៅរីឯមនុស្សផ្លែខ្នោមនុស្សខ្នោណាំងសម្បកស្គងស្គាំងបន្លាជ្រងនៅខាងក្នុងសឹងផ្លែបក្អែផ្អែមទៅអ្នកផងអាចនៅអាស្រ័យបានមនុស្សខ្លះនឹងមុខមើលមិនសំណំទេមុខមិនសមសោះដូចប្រគូកងរៃដីក្អមឆ្នាំងអញ្ចឹងសម្លឹងមើលមកផ្លែដូចសង្ហាដល់ល្មើមែនទែនទៅវាចង់យ៉ាប់ជាងអង់គ្លីបឺតហ៎ប៉ុន្តែដល់លទឹកប្រទេសលោកស្អាតល្អតាទៅកន្លែងលោកមានអីឲ្យយើងឆោតភ្លាមហ្នឹងណាមានទឹកក្រូចមានទឹកភេសជ្ជៈអីលើកយកមកដាក់ឲ្យយើងណាប៉ុន្តែបើសិនជាលោកលើកមកដាក់លោកលើកដាក់មកជូនហើយញោមញាតត្រូវតែពិសាបើមិនពិសាទេលោកយកទុកវិញលែងដាក់ហើយអញ្ចឹងណាជួនកាលលោកចិត្តល្អមនុស្សខ្លះមុខខ្មៅសបល់ខ្មៅហើយមើលទៅនិយាយសម្ដីម៉ាំងដូចជាគ្មានចេះថ្នមអីទេល្មោកល្មាំងប៉ុន្តែមានចិត្តអាណិតអាសូរច្រើនចេះគិតមនុស្សចេះជួយគ្នាយកអាសាបានមនុស្សបែបហ្នឹងគេសំដៅទៅលើសប្បុរសឯមនុស្សផ្លែលវាគេសំដៅទៅលើជំនឿមនុស្សសប្បុរសហ្នឹងសូម្បីរូបរាងកាយខ្មៅក៏ខ្វះអាក្រក់មែនប៉ុន្តែទឹកចិត្តគេមិនធ្វើអំពើបាបគេចេះដឹងគុណទោសខុសត្រូវមិនគិតពីពណ៌សម្បល់មនុស្សបែបហ្នឹងគេហៅសប្បុរសគេហៅមនុស្សផ្លែខ្នោទឹកចិត្តខាងក្នុងវាផ្អែមអញ្ចឹងបានខ្ញុំកណាលឺចាស់គាត់ដំណាលពីរឿងអ្នកប្រាជ្ញចុះដៅអ្នកខ្លៅឡើងឋានសួគ៌ហើយអ្នកបកស្រាយនឹងបកស្រាយមកកណោច្រើនគ្នាណាអ្នកខ្លះគេថាអ្នកប្រាជ្ញចុះដៅបដិសម្ភិទាឲ្យអ្នកខ្លៅនឹងមកសួរអ្នកខ្លះគេថាអញ្ចឹងថាចុះប៉ិននឹងនិយាយពីអាយ៉ៃវិញណាអាយ៉ៃវិញគេបកស្រាយថាវាមានរឿងមកនឹងគេធ្វើដំណើរទៅឋានសួគ៌នឹងអាចារ្យគេទៅឋានសួគ៌ទៅដល់កដាលផ្លូវវាទៅជួបជាមួយនឹងមនុស្សកំពុងតែឈឺពោះឆ្លងទន្លេហើយញោមស្គាល់ឆ្លងទន្លេអត់មិនមែនរហូតទូកឆ្លងបានទេណាសម្រាប់កូនដល់អញ្ចឹងទៅអាចារ្យហ្នឹងគេសន្និមត់ថាជាមនុស្សស្អាតស្អំហើយប៉ុន្តែដល់ហៅទៅឲ្យជួយផងអាចារ្យថាតើនៅយូរគេបិទទ្វារឋានសួគ៌ទៅមិនទាន់គេទេអញ្ចឹងប្រញាប់ទៅសួគ៌ទៅនៅពៀនមិនបាននៅជួយណែឯងទៅហើយដល់ទៅអញ្ចឹងទៅខ្វះធម៌មេត្តានឹងខ្លួនឃើញមនុស្សអញ្ចឹងគួរសង្គ្រោះគួរសំណោវាខ្វះស្រាប់តែអ្នកប្រមាត់4នាក់សែងកតិនមកទៅឋានសួគ៌គេដែរខ្លាចឋានសួគ៌អត់ស្រាផឹកសែងកតិនទៅឲ្យហើយដាក់ស្រាមកកតិនទៅដាក់សង្រេចសែងឲ្យទាំង4នាក់ដើរទៅទីងទៅទឹងទីងទៅទឹងមកផ្លូវទៅអាផ្លូវវាធ្វើតម្រូវដើរម្នាក់ឯងដើរ4នាក់ដូចមិនទៅស្រួលអីជាងាងទៅហាក់កតិនហ្នឹងដល់តែពេលដើរទៅដល់ចំមនុស្សមានផ្ទៃពោះហ្នឹងស្រែកឲ្យជួយផងតម្លាក់អាកតិនស្រាទុកហើយមនុស្សហ្នឹងមើលមិនយល់សក់កញ្ញាញ់ដូចរឹសអាស័យមុខអីកមេងកម៉ាំខ្វៅខ្មៅក៏ខ្វក់អីចឹងណាបានដល់នឹកថាប្រពន្ធគេប្រពន្ធយើងម៉ែគេម៉ែយើងកូនគេកូនយើងកាលយើងកើតមកក៏ម៉ែយើងពិបាកដែរហើយឥឡូវគេនោះក៏មានកូនមកវាដូចតែម៉ែយើងដែរទេហើយវាដូចតែប្រពន្ធយើងដែរទេយើងចង់ទៅឋានសួគ៌ឯណាចោលគ្នាឲ្យគ្នាលំបាកមិនបានទៅឋានសួគ៌ហើយទៅជួយគ្នាផងទៅគ្នាឈឺណាក៏អ្នកទាំង4ហ្នឹងនៅជួយគ្នាហ្នឹងទៅតលតែបានសម្រេចចឹងទៅហើយក៏បានធ្វើដំណើរទៅចាស់ពីដើមហ្នឹងគាត់ថាអ្នកទាំង4ហ្នឹងបានទៅឋានសួគ៌វិញរីឯអាចារ្យអត់បានទៅឋានសួគ៌ទៅនរកទៅវិញទៅខ្វះធម៌មេត្តាមិនចេះសណ្ដោស
អានឹងអញ្ចឹងបានថាអ្នកប្រមឹកមែនក៏ប៉ុន្តែគេមានចិត្តល្អដែរជើងកាគេខាងក្រៅរូបរាងអាក្រក់សម្ដីកាចមោះម៉ៅអីប៉ុន្តែដល់ទៅពេលមែនតើគេជាមនុស្សមាត់ប្រៃតើប៉ុន្តែមែនអាចារ្យស្រុកយើងណាអាចារ្យក្នុងរឿងណាណោលោកតាថាដល់អាចារ្យដល់អាប្រមឹកឡើងទៅដល់ឋានសួគ៌អត់មានស្រាវាចុះមកវិញតាគាត់បន្ថែមថាណាដឹងរឿងដែរឲ្យតែចាស់ចាស់ដឹងឯងរឿងហ្នឹងប៉ុន្តែអាត្មារឿងអាត្មាផ្ទាល់អាត្មាទៅទេសនានៅកន្លែងគេមួយតាមមាត់ទន្លេតូចខាងកើតទន្លេមេគង្គញោមខែតំឡើងស្រាប់ទៅទៅកន្លែងរោងបុណ្យមួយហ្នឹងនៅតាមមាត់ទន្លេទឹកលិចអស់លីងផ្លូវទៅដល់ហ្នឹងអាទឹកកាត់ទៅតឹងផ្លូវហើយអាត្មាបញ្ញាទៅទេសនាទៅបុណ្យគេឲ្យជិះម៉ូតូទៅនោះហើយទឹកលិចហ្នឹងត្រឹមចកេះរីត្រឹមផ្លូវទឹកលិចត្រឹមផ្លូវហ្នឹងធ្វើម៉េចទេទៅទៅអស់ម៉ូតូទៅវាលិចម៉ូតូបាត់ហើយខ្ញុំដឹងធ្វើម៉េចហើយទូកក៏អត់មានព្រោះទឹកលិចវាពំជួកាលឡើងតែមួយថ្ងៃពីរថ្ងៃលិចភ្លាមមកដល់អញ្ចឹងវានៅមាត់ទឹកហ្នឹងស្មាតោសទៅចុះមានពួកប្រមឹកមកក្រុមគេកំពុងតែឆាសាច់កដោគេកំពុងតែឆាសាច់កដោវាយវងឲ្យវ៉ែអញ្ចឹងហើយអាត្មាមិនដឹងធ្វើម៉េចទេចេះឈរមើលទៅគេឃើញមើលគេកេះគ្នាមើលមកគេលោកមានរឿងស្អីលោកនឹងផងឆ្លងគេដើរមកដល់ក្បែរលោកនឹងគេនិយាយអញ្ចឹងទៅដូចដឹងស្រាប់ហើយធំក្លិនបែបមិនសូវជានេះប្រមាណអាត្មាចង់ផ្សើដែរព្រោះអាត្មាអត់បាយល្ងាចទេណាដល់ឡាគេនិយាយប្របាច់ប្រប៉ោចមកធំអាក្លិនហ្នឹងទៅប៉ះចេះទ្រាំដែលគុណឯហៅទូរស័ព្ទហៅអ្នកម្ចាស់បនឲ្យយកទូកខ្លះគេឲ្យយកបនគុណឯវៀងតាមផ្លូវនោះខ្លះគេថាអញ្ចេះចុះយកកណូតយកទូកមកទទួលខ្លះគេគិតចេះគិតចុះទៅរស់សួរទូកផ្ទះនេះផ្ទះនោះគិតចុះគិតឡើងគិតចុះគិតឡើងស្រាប់ទៅយកបលម្នាក់នោះអើគេនិយាយមិនចេះតិចទេឮឮហើយខ្លាំងខ្លាំងហ៎សែងសាក់មើលទៅលើកលើកចាប់ម៉ូតូជុំវិញនោះមានលើកសែងម៉ូតូហ្នឹងដើរកាត់ទឹកទៅដល់ត្រើយមកខាងហើយហើយអាត្មាឃើញអញ្ចឹងក៏អាត្មាដើរតាមក្រោយគេវៀងមកចំហៀងមកកុំឲ្យវាជ្រៅពេកទឹកត្រឹមណាលើកត្រឹមណងទឹកត្រឹមណាលើកត្រឹមណងដល់លើកគោកអត់ទៅទឹកប្រមាណនៅស្បងដល់អាត្រើយមកខាងគេទៅបានមិននឹកឃើញណែអ្នកផឹកមែនក៏ប៉ុន្តែមនុស្សចិត្តបន់ខ្មែរយើងនិយមអញ្ចឹងនៅពេលក្មេងមានការបណែបកោលេងសើចអីខ្លះប៉ុន្តែដល់អាចាស់ទៅចេះរោធររោអារោបនរោទានណែដែរអញ្ចឹងអ្នកខ្លះគាត់មានទីថាការសុបាយរបស់គាត់អញ្ចឹងប៉ុន្តែចិត្តក្នុងគាត់មានចិត្តអាណិតអាសូរមនុស្សបែបហ្នឹងក៏គេរាប់ចូលជាសប្បុរសដែរអញ្ចឹងសប្បុរសមិនសំដៅលើរូបរាងកាយសំដៅទៅលើទឹកចិត្តល្អចេះជួយខ្នះជួយខ្នែងពោលពាក្យល្អចេះជួយគ្នាមនុស្សបែបហ្នឹងជាមនុស្សផ្លែខ្នោហើយប្រគុណម្ចាស់ជាមនុស្សល្វាឬមនុស្សខ្នោសូមទទួលចោសាធុតែទួលហើយអនុថែប៉ុន្តែអត់ចង់បានអាខាងលវីនោះទេចង់បានអាខ្នោទេប៉ុន្តែដល់បើសិនជាចង់បានខ្នោតើយើងខំប្រព្រឹត្តឲ្យបានដូចខ្នោណាញោមដោយអនុថែបានអធិប្បាយអញ្ចឹងព្រោះណាអនុថែមនុស្សខ្នោចុះមនុស្សជ្រៃវិញនោះអនុថែមនុស្សយ៉ាងម៉េចដែរតិចមើលទៅធមយុគហ្នឹងសួរតែមនុស្សហ្នឹងឯងបើសិនជាធមយុគហ្នឹងសួរតែមនុស្សអាត្មាកាលពីតាំងងារដបងអាត្មាញោមជួយចាំអាត្មាអាត្មាថាប្រគិនពងអែមលោកមថាមានន័យថាបើអាត្មាឆ្ងល់សុំសួរវិញអញ្ចឹងលោកទទួលយល់ព្រមហើយបើអាត្មាមិនសួរទេវវគេថាខុសមាត់ខុសកហើយខុសគ្រូខុសមាត់ខុសកហ្នឹងអាហ្នឹងវវលោកប្រកែប្រកាន់លោកកាន់សល់នៅភ្នំកងរៃផងវវមានតាណាកាន់លោកអីធ្វើអាត្មាហើមពោះអីទៅមិនកើតស្រួមស្រួលខ្ញាល់អាត្មាទៀតយីលោកនេះថាតាំងងារថាសួរឯងវិញឯងកំពុងតែចង់ឆ្លើយមិនឃើញសួរឯងសោះឯងចង់ឆ្លើយម្ដងហើយអញ្ចឹងកុំឲ្យប្រគុណម្ចាស់នឹងតឹងរងចាំយូរខ្ញុំកណាសុំសួរបដាជាប្រគុណខ្លះអាយ៉ាអានោះសួរគ្រាន់តែគម្រប់កិច្ចកុំឲ្យខ្ញាល់ឯងបើមិនតឹងចាំប្រគុណជាអង្គម្ចាស់គេថាមនុស្សស្វាយ
តើមនុស្សស្វាយមនុស្សបែបម៉េចសុំនិមន្តឆ្លើយមនុស្សស្វាយមនុស្សស្វាយមនុស្សជូរត្រូវអត់អនុថែមនុស្សស្វាយគឺមនុស្សកើតរោគឥឡូវកុំឲ្យប្របាក់ខ្ញុំកណាថាឲ្យចំមនុស្សផ្លែស្វាយតើមនុស្សអ្វីមនុស្សដូចម្ដេចសុំនិមន្តប្រាប់អូមនុស្សផ្លែស្វាយបើមនុស្សស្វាយមនុស្សកើតរោគអនុថែស្គាល់ហើយដល់ពេលមនុស្សផ្លែស្វាយបានន័យថាស្វាយនឹងវាជូរពីតូចបន្តទៅពេលចាស់ឬក៏ទុំទៅផ្អែមស្រួលឆាន់ហ្មងអញ្ចឹងបានន័យថាមនុស្សផ្លែស្វាយនឹងពីតូចនឹងខូចនិយាយស្ដាប់ទេដល់ពេលធំទៅចេះដឹងខុសដឹងត្រូវដឹងគុណម្ដាយឪពុកដឹងធម៌ដឹងអាចេះប្រព្រឹត្តល្អត្រូវឲ្យខុសអនុថាត្រូវឲ្យប្រគិនបិណ្ឌទុក2លានកលាស់អានឹងក្នុងបល័យគេហៅថាតមោចោតិបរាយណោមនុស្សចេញពីទីងឹតមកកាន់ទីភ្លឺអង្កាលពីដើមមកងឹតងងល់មិនដឹងត្រូវមិនដឹងខុសឲ្យដល់ពេលមកចាស់ទុំទៅបានដឹងធ្វើល្អអង្គឯងឯងចេះធ្វើបុណ្យសន្តានអបគុណណាស់ចុះមនុស្សមួយទៀតមនុស្សអនងសានមនុស្សអនងអាមិនដែរប្រគុណម្ចាស់សុំនិមន្តឆ្លើយអីសបោមនុស្សមនុស្សចេះអស់សោះឥឡូវដល់អនងសាញញោមអនងសាញាតញោមស្គាល់ហើយអាហ្នឹងស្លោឆ្ងាញ់បើហើយអាហ្នឹងអនងហ្នឹងញោមស្លោបើហើយឆ្ងាញ់អនងសាញហ្នឹងវាយើងប្រើប្រាស់បានតែពេលនៅខ្ចីឯងដល់អាចាស់ទៅឆាន់លែងកើតហើយបានតែត្រឹមតែដោះឆ្នាំងពេលចាស់ទៅទៅគោះយកក្របវាចេញទៅហើយបកសបកចេញទៅដោះឆ្នាំងអាហ្នឹងល្អអាពេលឆ្នាំងយើងខ្មៅខ្មៅឯងចាស់ចាស់ពីជំនាន់មុនចង់ចិត្តហ៎អញ្ចឹងអានងសាញហ្នឹងមនុស្សអានងសាញបានន័យថាកាលពីក្មេងហ្នឹងក្រាន់បើចេះដឹងចាស់ដឹងទុំដឹងម្ដាយដឹងឪពុកដល់ទៅពេលរៀងធំទៅរៀងចេះដឹងរៀងក្រាន់បើវាទៅជាកតេកតើអួតអាងដើរពើងទ្រូងថាគេមិនចេះដល់ខ្លួនអីចឹងទៅវាទៅចូលលើក្នុងអាមនុស្សអនុងសាញណែប៉ុន្តែដឹងត្រូវដឹងខុសបកស្រាយប៉ុណ្ណេះខ្វះប្រមាណឲ្យអនុថែជួយមកមើលសូមនិមន្តជ្រាបបើបកស្រាយចឹងសិតឲ្យអនុថែជួយត្រង់គេប្រគិននេះប្រគិននោះអីមិនដែលហៅអនុថែទៅជួយសោះសំបីតែបានបនបានទៀនអីក៏មិនដែលហៅអនុថែជួយដែរដែលគេថាចូលព្រៃសត្វសាហាវរអំពីលមនុស្សមកជុំដល់លបានស្គរទឹកខ្មុំពួនក្នុងកត់ឆានម្នាក់ឯងនេះអត់ចេះហើយគេជួយផងដែរប្រគុណម្ចាស់មិនអីទេចង់ឲ្យខ្ញុំកណាថែមបើចង់ថែមអញ្ចឹងសូមឲ្យប្រគុណម្ចាស់ទៅណាក៏គេថែមឲ្យរហូតបើថាទៅកំពង់ឆ្នាំងឲ្យគេថែមចិត្តដល់ពោធិ៍សាត់បណ្ដោយបើដាជីឡានទៅពេញអញ្ចឹងឲ្យគេថែមឲ្យផុតពេញឲ្យរំងទៅអាមនុស្សនឹងឯងមនុស្សអនុងអនុខ្ចីគេហូបកើតវាឆ្ងាញ់ដល់ទៅទុំគេហូបអត់កើតអានឹងមានន័យថានៅពីក្មេងអញ្ចឹងជាមនុស្សល្អចេះស្ដាប់ម៉ែស្ដាប់ឪដល់ទៅធំទៅបែកគំនិតផ្សេងខ្សែគប់ខុសដូចអាជាតិសត្រូវទៅដើរខ្សែគប់ជាមួយនឹងទេវទត្តអីទៅធ្វើបាបម៉ែធ្វើបាបឪរហូតយកឪខ្លួនឯងគឺបបាត់ពំពិសាទៅដាក់គុកងឹតទាល់តែស្លាប់អីអញ្ចឹងណាអញ្ចឹងហើយបានក្នុងបល័យគេហៅថាតមៈអតមោចោតិបរាយណោអចោតិតមៈបរាយណោពីដើមភ្លឺប៉ុន្តែវាចេញពីភ្លឺមកកាន់ទីងងឹតអបគុណណាស់ប្រគុណម្ចាស់សូមឲ្យអរុកអរិយអ្នកតាម្ចាស់ទឹកម្ចាស់ដីបារមីវត្តស្មោងបីបាច់ថែរសាប្រគុណម្ចាស់អង្គនឹងបួសឲ្យរហូតកុំឲ្យសឹកឯសោះហើយបួសរាល់ជាតិចាប់បាននិព្វាន
ចាស់ទៅមិនមិនបើខ្ញុំកណានៅរស់ចង់បបួលយាយយាយឆ្លាក់រូបមួយទុកថ្វាយអង្គមព្រះគុណជាអង្គម្ចាស់ឆ្ងល់មួយទៀតមនុស្សល្ហុងមនុស្សល្ហុងមនុស្សអាមេចដែរសូមនិមន្តប្រាប់អីសបោណាមនុស្សល្ហុងទៀតល្ហុងល្ហុងអីអនុថាល្ហុងអីក៏ដែរឲ្យតែល្ហុងល្ហុងអូបើនៅមុខគាត់ខ្ញុំកណាមានល្ហុង4 5ដើមដែរហើយល្ហុងគេប្រៀបធៀបទៅនឹងមនុស្សល្ហុងហ្នឹងប៉ះអត់បានទេល្ហុងវាមានជាប់ណាញោមឲ្យតែយកអីទៅប៉ះវាឆាច់ចេញជាប់រាវប៉ះបាច់ចេញជាប់រាវអញ្ចឹងមនុស្សល្ហុងហ្នឹងបានន័យថាចិត្តហ្នឹងមិនធ្ងន់ទេឲ្យតែនិយាយប៉ះរៀងអាទឹះចិត្តមិនស្របតាមទៀតដឹងតែត្រូវ3 4ដៃ3 4កំភ្លៀងអីចឹងទៅអាហ្នឹងអញ្ចឹងអាហ្នឹងត្រូវឲ្យខុសមនុស្សប៉ុណ្ណឹងអនុថែបកស្រាយបានប៉ុណ្ណឹងឲ្យអនុថែជួយទៀតហើយព្រះគុណជាអង្គម្ចាស់ដឹកគុណម្ចាស់ស្រឡាញ់ល្ហុងដែរឬអត់ល្ហុងស្រឡងស្រឡាញ់ហ្នឹងឯងបានដាំមុខគាត់ទុកឆាន់ហ្នឹងបើអញ្ចឹងមានព្រះគុណម្ចាស់មនុស្សល្ហុងល្ហុងកាលណាគេប៉ះវាចេញជាប់មនុស្សណាដែលលុះក្នុងលោកធម៌គេហៅមនុស្សជាប់ល្ហុងគេហៅថាកាន់សិលធ្វើបុណ្យច្រើនណាស់ខ្លួនកាន់តែចាស់ប៉ះងើកប៉ះងើកណាកុំនិយាយស្ដីប៉ះលើសលួនបន្តិចប្រកាន់រស់រឿងភ្លាមប្រកែឆាប់ប្រកាន់ឆាប់ខឹងឆាប់មួម៉ៅហើយបើនរណាបញ្ចោវិញអូយនិយាយពីជោជោឲ្យអីអស់ពីខ្លួនណាណាអាហ្នឹងគេថាអ្នកដែលលុះក្នុងលោកធម៌គេហៅមនុស្សល្ហុងដូចល្ហុងតែគេប៉ះវាចេញជាប់អញ្ចឹងដែរអរប្រគុណណាស់ប្រគុណម្ចាស់សំណួរចំក្រោយខ្ញុំកណាក្នុងរយៈពេលហ្នឹងមាននឹកឃើញមនុស្សពីរបែបទៀតចង់សួរបដាយជាប្រគុណបន្តិចទៀតចំមនុស្សកបីមនុស្សអាម៉េចមនុស្សទីទុយមនុស្សអាម៉េចដែរសូមនិមន្តប្រាប់មនុស្សកបីមនុស្សទីទុយអាម៉េចទៀតហ៎ញោមមនុស្សកបីហ្នឹងបានមនុស្សហ្នឹងរៀងខ្មៅហ៎ហើយគាត់យ៉ាងម៉េចអើមនុស្សទីទុយដូចជាមិនដែលមិនដែលដឹងទេអនុថែមនុស្សកបីមនុស្សទីទុយអត់ដឹងដែរមនុស្សទីទុយអាម៉េចយោចន្លងតាមប្រយងពិន្ទុ0បូអើយអានឹងតោះស្ងាត់ស្ងាត់លោកម្ចាស់អើយសឹកសឹកជួយអាត្មាផងចែកភាគរយគ្នាមនុស្សកបីអត់ដឹងមនុស្សទីទុយក៏អត់ដឹងដែរអត់ដឹងទេអនុថែមនុស្សពីរប្រភេទហ្នឹងមិនដឹងជាមានន័យយ៉ាងម៉េចទេចង់ឲ្យអនុថែជួយផងសាធុសាធុសាធុឲ្យគ្រប់3ដងព្រោះចម្លើយឆ្លើយពីរោះក្បោះក្បាយពេកថាអត់ដឹងអត់ដឹងទេអនុថែជួយផងមនុស្សកបីមនុស្សណាតែវាខ្ជិលងូតទឹកខ្ជិលបោកខោអាវដើរក្បែរគេធំខ្មិះខ្មិះអាហ្នឹងហៅមនុស្សកបីហើយចាស់ចាស់ច្រើនហៅថាអាកបីកបីអាគប់ខ្លាន់មើលតែកបីតែគួរមខ្ចីងូតមុខគួរមខ្ចីលុបគួរមខ្ចីលៀងអញ្ចឹងណាខោអាវពីបីថ្ងៃឯងមិនទាន់មួយខែមិនទាន់បោកម្ដងអញ្ចឹងដើរមកក្បែរគេធំខ្មិះហើយសុំនឹងខ្ជិលហើយខ្ជីខ្ជាទៀតអាហ្នឹងមនុស្សកបីអីហែហើយដល់មនុស្សស៊ីច្រើនអត់សូវគិតអីមិនសូវគិតចាស់មិនគិតទុំឲ្យទៅប្រទេសបាមញាត់បាមញាត់គេហៅមនុស្សជ្រូកហើយដល់តែមនុស្សណារស់ស៊ីទៅយប់គេហៅទីទុយព្រោះទីទុយវារស់ស៊ីទៅយប់ឯអ្នកខ្លះថ្ងៃមិនសូវជារស់ស៊ីរស់ស៊ីទៅយប់គេថាអាត្មាទីទុយដែរព្រោះអាត្មាតំមទៅដល់វត្តវិញយប់យប់ខ្លះគេថាពួកទីទុយមកដល់រស់ស៊ីទៅយប់អាត្មាថាតើពិតទៅតាំងវាភ្លឺម៉ែប៉ុន្តែវាឆ្ងាយបានមកដល់យប់ហ៎បានអញ្ចេះរឿងទីទុយរឿងមៀមរឿងខ្លែងស្រាក់រឿងក្អែកនឹងជួនកាលគេប្រៀបធៀបទៅអ្នករស់ស៊ីទុច្ចរិតដែររស់ស៊ីសម្ងាត់សម្ងាត់ពួកយប់វាងឹតគេមើលមិនឃើញអាហ្នឹងរស់ស៊ីលាក់កំបាំងគេហៅថាពួករស់ស៊ីយប់ដែរអ
ហើយយប់ខ្លះក៏វាល្អដែរមិនមែនថាយប់សត្វអាក្រក់ទេរីឯមនុស្សជ្រៃមនុស្សជ្រៃគេមិនឲ្យត្រាប់មនុស្សជ្រៃទេនៅក្នុងច្បាប់ក្រមហាមផ្ដាច់មនុស្សជ្រៃដើមជ្រៃវាដោះទៅលើដើមថ្នោតឬក៏ដើមឈើណាវាពឹងលើដើមឈើហ្នឹងទីបំផុតវាចាក់ឫសរួបរឹតដើមឈើហ្នឹងស្លាប់ខ្លួនទៅទេណាញោមមើលដើមជ្រៃដោះលើដើមថ្នោតទីបំផុតវារួបរឹតដើមថ្នោតនឹងស្លាប់យកតែជីវិតវាមួយយ៉ាងណាមិញយើងទទួលមនុស្សខ្លះមកស្នាក់នៅជាមួយចំជានាំចង្រៃចូលផ្ទះក៏មានដែរទទួលមនុស្សដែលមិនល្អយកមកនៅជាមួយធ្វើឲ្យយើងហិនហោចគេឈ្មោះកត្តយុសជានិច្ចទទួលមនុស្សមិនល្អយកមកនៅជាមួយដោយរងថ្មបាក់ក៏មានដោយយកជាប់នៅមកទៀតក្លៀកក៏មានវាប្របាកអីចឹងណាមនុស្សខ្លះទៅយើងខំទីពឹងខំជួយហែលឆ្លងចម្លងផុកដល់ដល់កោះដល់ត្រើយសោយគូដាក់យើងយើងខំបដោះបដាលឲ្យរៀនឲ្យសូត្រឲ្យមានចំណេះឲ្យចេះឲ្យដឹងដល់ពេលគេបានចេះដឹងយើងក៏វាត្រូវវ័យចាស់គេលែងអើពើគេលែងអាចឈ្ងោកគេរមិលគុណយើងក៏មានដែរអញ្ចឹងអ្នកខ្លះទឹកភ្នែកទឹកសបោច្រើនពីព្រោះតែការជួយមនុស្សប៉ុន្តែអ្នកមានសទ្ធាចិត្តបន់ទោះបីជួបរឿងហេតុយ៉ាងណាក៏នៅតែខំធ្វើអំពើល្អក៏ប៉ុន្តែប្រពុតឲ្យយើងវាចាកបាបប្រមិតកុំឲ្យសែកគប់បាបប្រមិតអញ្ចឹងយើងសង្កេតមើលអតចរិតរបស់មនុស្សផងអាត្មាឆ្ងល់អញ្ចឹងឆ្ងល់មនុស្សមួយចំនួនគាត់ធ្លាប់មានបទពិសោធន៍រឿយរឿយហើយប៉ុន្តែគាត់នៅតែមិនរៀងឧបមាថាគាត់ត្រូវគេបោករាប់មិនឈ្នះអញ្ចឹងគាត់ធ្វើអីគាត់ធ្វើអីគាត់កាន់ឬក៏ប្រតិបត្តិកម្មវិធីអីអ្វីណានេះមួយត្រូវគេបោកត្រូវចាញ់បោកគេឬក៏ជួបឧបសគ្គអញ្ចឹងរាប់មិនឈ្នះជួបបរាជ័យរហូតអញ្ចឹងងើបលើកក្រោយទៀតនៅតែគាត់ប្រថុយធ្វើទៀតអតាមយោបល់អាត្មានៅពេលណាយើងសម្រេចចិត្តខ្លួនយើងទៅវាចេះតែខុសលើកក្រោយយើងកុំសម្រេចចិត្តខ្លួនយើងយើងដើរសួរចាស់ទុំសួរអ្នកមានបទពិសោធន៍តើយើងត្រូវធ្វើយ៉ាងណាព្រោះយើងសង្កល់ថាគំនិតយើងមកតែអន់ហើយព្រោះយើងនឹងវាចាញ់បោកគេញយហើយយើងនឹងជឿគេទៅសម្រេចចិត្តខុសបើអញ្ចឹងទាមទារឲ្យយើងនឹងស្វែងរកបទពិសោធន៍សួរមតិពីអ្នកដទៃផងដែរអានេះអញ្ចឹងហើយដើម្បីជៀសវាងកុំឲ្យសែបគប់ចំមនុស្សជ្រៃដែលយើងខំជួយហើយទីបំផុតសម្លាប់យើងវិញដោយពាក្យថាដល់ត្រើយសោយគូនឬក៏ដោយក្ពើរមិលគុណអញ្ចឹងណាហើយញាតិញោមដឹងហើយរឿងក្ពើរមិលគុណតាហ្នឹងរឿងនិទានក្នុងខ្មែរយើងនោះណាតាហ្នឹងគាត់ដឹកបានគាត់បោអាទេទៅឃើញក្ពើវាក្រៀមស្បែកនៅកដាលវាលហ៎ហើយគាត់ខំដឹកយកក្ពើហ្នឹងទៅដាក់ទឹកឲ្យអាណិតក្ពើហ្នឹងវាក្រៀមហើយដាក់ទឹកបានតែមានកម្លាំងក្ពើហ្នឹងវាចង់ស៊ីតាហ្នឹងវិញអីចេះបានអញ្ចឹងទៅបានជាដើមជ្រៃទៅដោះលើដើមថ្នោតទីបំផុតវាងាប់ដើមថ្នោតហើយយើងមើលមនុស្សបែបហ្នឹងដូចពីជំនាន់ព្រះនាងមារកន្ធិយាណានាងមារកន្ធិយាស្អាតអូយស្អាតដាច់គេហ្មងនាងមារកន្ធិយាស្អាតមនុស្សយើងឥឡូវគ្រាន់តែឃើញសបល់សល់ល្មមយើងថាអូយសាច់ឡើងភ្លឺអាលោងប៉ុន្តែតាមពិតយប់តែងងឹតដែរនាងមារកន្ធិយាយប់តែភ្លឺដូច7 8ពេចពីជំនាន់ព្រះមានមនុស្សភ្លឺប៉ុណ្ណឹងដល់ស្អាតពេកណាមកតឹងក៏មកឲ្យដែរមិនខ្ចីឲ្យសោះឪម៉ែនឹងកំណាញ់ហ่าដល់ដល់ឪនោះឪនឹងគាត់ដើរទៅឃើញព្រះអ្នកបុស្សនេះស្អាតបើឲ្យកូនអញប្រហែលជាបានសមគ្នាជាមួយកូនអញនឹកថាកូនខ្លួនឯងលយទៅខាត់ព្រះណែអ្នកបុស្សនៅនឹងសិនហើយយើងលើកកូនឲ្យកុំទៅទៀតនៅចាំនឹងយើងលើកកូនឲ្យនៅចាំយើងទៅហៅកូនទៅដល់ផ្ទះទៅប្រាប់ប្រពន្ធនិយាយវាខ្ញុំរកប្តីឲ្យកូនយើងបានហើយមែនអីមែនស្អាតដូចកូនយើងដែរសុំគ្នាហ្មងតោះឲ្យកូននឹងដាក់ថាសយកកំរងផ្កាមកឲ្យហើយកូននឹងក៏មកម៉ែនឹងក៏មកមកដល់ស្រាប់តែបាត់ទៅណាបាត់ទៅឲ្យចាំតែនឹងមិញអុយឥឡូវទៅណាបាត់
រអចុះរឡើងមិនឃើញព្រះអង្គຕົកស្នាមជើងមួយនិយាយជាម្ដាយកលេចឃើញនិយាយនឹងចេះទាយចំណាប់គាត់ទៅឃើញស្នាមជើងឲ្យវាមនុស្សនឹងគេមិនយកកូនយើងទេស្នាមជើងមនុស្សនេះអស់កលេសឲ្យវាអស់កលេសហើយមនុស្សហ្នឹងមនុស្សប្រុសទៅដាក់ចំណីដល់មាត់វាទៅពីហើយកុំទៅស្មុកច្រើនពេកដូចសត្វខ្លាអញ្ចឹងតែគេបញ្ចុកចំណីវាទៅពីហើយមនុស្សប្រុសកុំទៅភ័យឲ្យតែឃើញទៅយើងបកលឲ្យរអចុះរឡើងឃើញមែនឃើញព្រះអង្គនៅក្រុមដើមជើងនោះនៅតែណេះសោះនៅតែណេះសោះឃើញហើយមកសឹកមកសឹកមកយើងលើកកូនឲ្យយើងលើកកូនឲ្យព្រះអង្គធ្វើតែមិនដឹងអញ្ចឹងគេអង្គុយចាំព្រះអង្គសំដែងធម៌ហ្មងព្រះអង្គសំដែងធម៌លើកពីរូបរាងកាយសន្តេហោរូបរាងកាយពោតិស្អុយរូបកណិតធាំងជាសម្បុកនៃរូបរូបគ្រប់កលែងបៈផាំងគុណណັ້ງជារបស់ពុកផុយទៅវិញទៅទេនៅក្នុងខ្លួនមនុស្សយើងនឹងមានតកូវជាង80ពូជណាញោមបើញោមមិនជឿទៅឲ្យប៉ែតឆ្លោះមើលក្នុងពវៀនក្នុងបតាំងក្នុងឈាមក្នុងឆ្អឹងយើងក៏មានតកូវនៅដែរអញ្ចឹងក្នុងខ្លួនមនុស្សយើងមានមេរោគច្រើនបំផុតដែលកើតចេញទៅពីក្នុងខ្លួនមនុស្សយើងមកអញ្ចឹងទៅសុំបីយើងហូបរបស់ចូលទៅឆ្ងាញ់ប៉ុណ្ណាក៏ដោយនិយាយពីចេញត្រឡប់មកវិញអត់ដែលល្អដោយអង្កាលចូលទៅទេហើយញោមចំណាំមើលចេញតាមផ្លូវណាក៏អត់ល្អដែរបើអញ្ចឹងឯងគ្រាន់តែបៀមបៀមក្នុងមាត់មកទន្ទុះខ្ជាក់មកបញ្ចុកគេនឹងគេរត់លាន់ដែរគេអត់ហូបទេអញ្ចឹងខ្លួនយើងវាអត់ស្អាតអត់ល្អសុំបីតែល្អមួយផ្លែទៅទីបំផុតវាទៅជាញើសទៅជាក្អែលទៅជាអីសពយ៉ាងម៉ែហើយឪយាយតាស្ដាប់ធម៌ជក់មែនតើបានយល់ធម៌សម្រាប់ដល់អាណាគីហ្មងញោមនិយាយពីកូននេះជាប់ចាំជងគំនុំខឹងព្រះហ្មងស្អីអញស្អាតដាច់គេមកស្រុកមកថាអញអន់អាក្រក់ជាងគេខឹងណាខឹងព្រះហ្នឹងណាដល់ឡខឹងពេលចឹងទៅយាយតាហ្នឹងសម្រាប់អាណាគីគាត់លែងនៅផ្ទះហើយគាត់ទៅបួសទាំងពីរអ្នកយាយតាយកកូនទៅឲ្យនៅជាមួយឪពុកមីឪពុកមីនោះឃើញកូននឹងស្អាតយកទៅថ្វាយស្ដេចទៅនឹងបានរង្វាន់ញោមទៅថ្វាយស្ដេចទៅទៅនៅជាមួយស្ដេចនាងនឹងបានទៅនៅអាស្រ័យជាមួយនឹងនាងសាមាវតីទៅជួលគេទៅប្រមូលបាក់ពួកមកជាព្រះទៀតញោមប្រមូលបាក់ពួកជាព្រះមិនតែប៉ុណ្ណោះទៀតនៅជាមួយនាងសាមាវតីឃើញនាងនឹងឯងគោរពបូជាព្រះស្ដាប់ធម៌ទេសនាធ្វើចង្ហាន់ធ្វើអីបង្រើព្រះនាងនឹងចងគំនុំគេនឹងទៅដុតប្រាសាទដុតវិមានគេឆេះងាប់អស់មនុស្សមកសន្ធឹកខ្ញុំក៏ដែរហ្នឹងហើយកម្មពៀនាងនឹងទីបំផុតស្ដេចយកនាងនឹងមកកាត់សាច់អាំងឲ្យមួយថ្ងៃម្ដុំអាំងសាច់ខ្លួនឯងឲ្យនាងហូបខ្លួនឯងមួយថ្ងៃម្ដុំមួយថ្ងៃម្ដុំតលស្លាប់អានឹងមកពីអីគេដែរទៅនៅជ្រកកោនគេទីបំផុតទៅឲ្យគេស្លាប់យ៉ាងវេទនាអានឹងឲ្យមនុស្សជ្រៃប្រគុណម្ចាស់អញ្ចឹងបានជាកូនណាកូនណាដែលកើតឡើងមកឲ្យធ្វើឲ្យម៉ែឪទឹកភ្នែកធ្វើឲ្យម៉ែឪលំបាកមិនបាច់កើតមកទេកុំកើតមកអីបើយើងមិនបានអញ្ចឹងគាត់កើតមកធ្វើឲ្យពិបាកបានជាគេថាកូនដែលកើតមកឲ្យធ្វើបាបម៉ែឪជាមនុស្សមិនដឹងគុណកូននឹងវាអន់ជាងកូនដែលមិនទាន់កើតទៀតឬក៏កូនកើតឲ្យស្លាប់ទៀតអាកូនកើតមកឲ្យស្លាប់គ្រាន់បើជាងកូនកើតមកនៅរស់ប៉ុន្តែធ្វើបាបម៉ែឪចេះអញ្ចឹងបានជាកូនបើកើតមកឲ្យជាកូនល្អប្រកបដោយធម៌កតញ្ញូកុំឲ្យម៉ែឪនឹងគាត់ធ្លាក់កតញ្ញូលំបាកដោយសារយើងព្រោះគាត់ប្រៀបដូចជាដើមត្នោតហើយយើងប្រៀបដូចជាជ្រៃមកជ្រកជាមួយម៉ែឪនឹងហើយកូនណាដែលល្អគឺកូនមានធម៌កតញ្ញូមិនធ្វើជាកូនជ្រៃទេណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយព្រោះក្បោះក្បាយអរគុណណាស់អនុថែឥឡូវធ្លាក់ដល់កូនហើយញោមហើយចុះកូននឹងទៀតតើមានប្រមាណទៅអនុថែសូមនិមន្តរកចុះខ្ញុំកណានដែលមានកូននេះមិនដឹងសួរញោមញាតិនិយាយខ្លះកូន4ខ្លះកូន5ខ្លះកូន6មិនដឹងសួរកូនពីណាសូមនិមន្តសួរម្ដងទៀតអេសួរកូនពីណាសួរកូនទាំងអស់ទាំងកូនញោមម្ចាស់បុណ្យទាំងកូនញោមចូលរួមអញ្ចឹងនៅក្នុងធម៌នៃព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីកូននឹងតើកូននឹងមានប្រមាណដែរអនុថែសូមរតនីបកស្រាយ
ឆ្លោយសាក់លបងកូនមាន3ត្រូវឬខុសសូមនិមន្តសាធុមិនដឹងត្រូវមិនដឹងខុសឯងរាប់លោមើតើ3នោះឈ្មោះអ្វីខ្លះសូមនិមន្តរាប់មិនដឹងឈ្មោះទេអ្នកខ្លះឈ្មោះម៉ៅឈ្មោះមុកឈ្មោះសុកឈ្មោះសោមខ្ញុំកណាមិនដឹងដែរប៉ុន្តែដឹងថាកូនមាន3នោះគឺកូនប្រុស1កូនស្រី1កូនខ្ទើយ1សូមជ្រាបសាធុត្រូវដែរប៉ុន្តែមិនទាន់ចំទេចង់បង់ចង់ដឹងអំពីឈ្មោះផ្សេងតើកូនផ្សេងទៀតក្រៅអំពីឈ្មោះហ្នឹងតើឈ្មោះអ្វីដែលពិតប្រាកដក្នុងធម៌ព្រះពុទ្ធទ្រង់សម្ដែងអនុថែសូមបកស្រាយរាប់ជើងក្រែប្រគុណម្ចាស់កូនមានប្រមាណក្រែមានជើងក្រែមានប៉ុណ្ណឹងដែរសូមនិមន្តអូបើទ្រាប់ជើងក្រែបានន័យធម្មតប4 2គូហើយចុះ4នោះឈ្មោះអ្វីខ្លះដែរទៅអនុថែសូមបកស្រាយអត្តជាមួយខេតជាមួយតនកៈមួយអន្តេវាសកៈមួយឈ្មោះអញ្ចឹងឯងសូមជ្រាបទៅមិនជ្រាបបើឆ្លោយអញ្ចឹងអត្តជាខេតជាតនកៈសូមនិមន្តជ្រាបអត់ជ្រាបទេតើកូនទាំងអស់នឹងមានន័យយ៉ាងម៉េចតាំងពីអត្តជាខេតជាតនកៈអន្តេវាសិកៈអីនោះអនុថែសូមអធិប្បាយបកស្រាយមើលហេតុអីបានជាមានកូនប្រភេទច្រើនយ៉ាងនេះខុសគ្នាយ៉ាងណាសូមអរតនីបើនិយាយពីគោវិញនឹងខ្ញុំកណានឹងបដល់ហើយនេះអាងតលោកអ្នកបគោមិនគិតទេគិតតែវាយឯងឆ្លងខេតមួយទៅខេតមួយសួរញោមមួយម៉ាត់ញោមអតិគោខេតណាបបានឆ្ងាយជាងគេខេតណាដែលបបានឆ្ងាយជាងគេញោមកំឆ្នាំងបដឹកអីបដឹកឆ្នាំងអើគោកំពង់ឆ្នាំងហើយចុះគោខេតណាចេះពាក់ស្បែកជើងកំពង់ឆ្នាំងទៀតអញ្ចឹងអាងតបគោបដល់ហើយនេះបមិនឈប់ដោយថាអាត្មាជាគោវិញគិតតែពីបវាយបំបោលតាំងពីចូលនឹមមកវាយសាប់រហូតអត់ដឹងទេតិចទេគោបាក់ជើងដួលហ្នឹងហើយគោនឹងទៅវាយខ្លាំងពេកនឹងធាក់ហើយប្រគុណជាអង្គម្ចាស់កូនមួនយ៉ាងនឹងទី1អត្តជាកូនកើតពីខ្លួនយើងទី2តនកៈកូនដែលយើងសុំគេមកចិញ្ចឹមឬក៏កូនគេឲ្យទី3នឹងគេហៅថាខេតតជាកូនដែលនៅក្នុងចំណោះខេតចំណោះដែនក្នុងការគ្រប់គ្រងរបស់យើងដូចជាលោកមេឃុំលោកមេស្រុកយើងជាកូនចៅរបស់លោកមេឃុំកូនចៅរបស់លោកមេស្រុកនៅក្នុងចំណោះស្រុកត្រាំងអញ្ចឹងទៅឯទី4នោះអន្តេវសកៈគឺកូនសិស្សអ្នកណាមករៀនពីយើងទៅយើងចាត់ទុកដូចកូនដែរអាត្មាលឺពាក្យអ្នកគ្រូអ្នកគ្រូគាត់ហៅកូនសិស្សទៅតូចព្រោះហាអឺកូនកូនអង្គុយណាកូនកូនឡើយដែរតាកូនកូនហ្នឹងហើយអន្តេវសកៈរីឯអត្តជាកូនកើតពីខ្លួននឹងវាមាន3គេហៅថាអនុចិត្តបុត្រអតិចិត្តបុត្រអវៈចិត្តបុត្រអនុចិត្តបុត្រកូនដែលអន់ធ្វើទំលាប់តាមមាតាបិតាអានឹងវាអន់ខ្សោយជាងមាតាបិតាប៉ុន្តែតាមម៉ែឪធ្វើសិលកូនធ្វើសិលម៉ែឪធ្វើទានតាមធ្វើទានដែរហើយកូនមកបែបទៀតអតិចិត្តបុត្រអានឹងប្រសើរជាងមាតាបិតាទៀតម៉ែមិនទាន់ចូលសិលកូនចេះដឹកនាំឲ្យធ្វើសិលម៉ែមិនចង់ធ្វើបុណ្យដឹកនាំឲ្យម៉ែធ្វើបុណ្យទៀតហើយចំណែកឲ្យមួយទៀតអវៈចិត្តបុត្រកូនអន់បំផុតមិនបានធ្វើបុណ្យធ្វើទានឲ្យម៉ែទេសុំតែម៉ែកុំទុកលុយប្រហែសទៅបានណាមិនសួរសុំលុយទុកមិនបានកូនអញ្ចឹងមិនសុំលុយទុកថាធ្វើបុណ្យកូនមកយកបង្ហើយទៀតផងក៏មិនដឹងដែរហើយបើមិនអញ្ចឹងឯម៉ែឪធ្លាក់កិត្តិយសខូចឈ្មោះមុខមាត់ដោយសារកូនតែចុងក្រោយនឹងដែរនេះកូនមាន3ប្រភេទរបស់មនុស្សសុំនិមន្តទទួលសាធុបដិសនឹងសុខទទួលហើយអនុថែអញ្ចឹងផ្លាត់អនុថែអធិប្បាយបកស្រាយមកក្នុងពេលនេះកូនប្រុសស្រីដែលប្ររពធ្វើបុណ្យនឹងចង់ជាកូនល្អអតិជាតិបុត្រគឺកូន
ប្រកបទៅដោយកតញ្ញូកតវេទិតាធរបានធ្វើបុណ្យចម្រើនបជនជូនលោកអ្នកមានគុណដែលមានជីវិតរស់នៅអនុថែខ្ញុំកណាឆ្ងល់បន្តិចទៀតថាចុះបើកូនល្អដែលខំធ្វើបុណ្យចម្រើនបជនជូនម៉ែជូនឪអញ្ចឹងតើពាក្យថាចម្រើនបជននឹងបាននៃសេចក្តីថាម៉េចដែរអនុថែបាននៃថាកូនកូននឹងចង់ធ្វើឲ្យម៉ែឪនឹងមានអាយុវែងកុំឲ្យឆាប់ស្លាប់ឲ្យនៅជាមនុស្សកូនចៅចង់ឲ្យម៉ែឪរស់បានយូរសូមនិមន្តជ្រាបសាធុបើអញ្ចឹងកូនប្រុសស្រីនឹងចង់ឲ្យគាត់រស់បានយូរចុះបើចង់ឲ្យគាត់រស់បានយូរធ្វើអញ្ចឹងតើយូរមែនហើយក៏យ៉ាងម៉េចអនុថែសូមនិមន្តបកស្រាយមែនសូមជ្រាបសាធុឲ្យចុះបើមែនតើគួរធ្វើរបៀបម៉េចខ្លះដើម្បីឲ្យមែនបានវែងសូមឆ្លើយធ្វើតាមរបៀបដូចគេកំពុងធ្វើនឹងឯងគឺទី1គេហៅថាជីវិតមហាកិច្ចជីវិតមហាកម្មនៅត្រង់កូនចៅដាក់បោះស្បុកស្រោចទឹកគាត់ជប់លៀងជីវិតគាត់ហើយទី2ហៅថាអាយុវតនកិច្ចអាយុវតនកម្មនៅត្រង់និមន្តប្រសងមកចម្រើនព្រះបរិត្តឲ្យគាត់ស្ដាប់អានឹងបានអាយុវែងដោយសារបានស្ដាប់ព្រះបរិត្តថ្វាយខ្លួនចូលជាកូនសិស្សព្រះខ្មោចព្រាយឯណាចង់មកបៀតបៀនកូនលែងហ៊ានដែរព្រោះម៉ែឪយើងជាកូនសិស្សព្រះហើយហើយចំណែកទី3អនុបទានកិច្ចអនុបទានកម្មអាយុវែងដោយសារយើងធ្វើបុណ្យអបស្ទប់ជាមួយយើងឲ្យរបស់ដើម្បីឲ្យគេរស់បានយើងរស់ដែរឲ្យបាយឲ្យទឹកឲ្យនំចំណីគ្រឿងបច្ច័យ4ប្រសងយកទៅប្រើទៅរស់ញោមញាតហូបទៅរស់អញ្ចឹងហើយបានជាអ្នកម្ចាស់បុណ្យនឹងត្រូវបានអានិសង្ឃធ្វើឲ្យជីវិតនឹងវែងដែរអានឹង3នឹងឯងគឺធ្វើបុណ្យអបស្ទប់ជាមួយជាទីចុងក្រោយនឹងគឺគេកំពុងធ្វើចម្រើនបជនគឺអញ្ចឹងឯងសូមជ្រាបសាធុជ្រាបហើយចុះដើរបើសិនជាយើងធ្វើអញ្ចឹងហើយបានសម្រេចទៅជាបុណ្យកុសលមួយមាតាបិតារបស់យើងបានបុណ្យកុសលគឺបានអាយុវែងមែនហើយចុះចំណែកកូនប្រុសស្រីវិញដែលមានធរកតញ្ញូកតវេទីអញ្ចឹងត្រូវបុណ្យកុសលនឹងតបមកបានអានិសង្ឃរបៀបមិនដែរអនុថែទៅបកស្រាយចេះតែបកឲ្យស្រាយលហូតអោប្រគុណម្ចាស់ហើយបកគូថ្ងៃនេះដល់ហើយបើនិយាយទៅនឹងធ្លាប់អ្នកកំពុងឆ្នាំងប៉កែបោគោដល់បោគោភ្នំពេញបោលមិនដល់គោកំពុងឆ្នាំងឯងញោមញាតពុទ្ធបរិស័ទហើយសួមចេះឈប់សោះសារិកាចូលដេកសេកចូលតំណងខ្មុំចូលប្រកងហើយយាយតាតំណងជាចុកជើងហើយពិខុសង្ឃយើងតំណងជាចុកជាកេះចុកជាគង់ហើយហើយអ្នកចង់រំវងម្លេះគេកំពុងតែស្រួលជាកេះហើយបើយើងនៅតែប្រជេះមិនព្រមប្រជប់ទល់យកស្មានេះតែយាយយាយឲ្យឡើងទៅបាត់អត់អ្នកយ៉ាងកាញ់ឥឡូវហើយប្រគុណម្ចាស់ខ្ញុំកណាសួរបន្តិចតិចចុះកុំឲ្យថាខ្ញុំកណាមិនសួរសោះបើខ្ញាល់ខ្ញុំកណាចម្រើនបជននៃទី1ខ្ញុំកណាថាដាក់បោះស្បុកស្រោចទឹកជប់លៀងជីវិតគាត់ចុះអវៈកលែងស្រោចទឹកហ្នឹងបើយើងមិនដាក់បោះស្បុកទេយើងយកទៅបន្ទប់ទឹកទៅវាអាម៉ាច់ហើយបើសិនជានៅក្បែរទន្លេមិនសែងគាត់ទៅដាក់ទន្លេទៅអាម៉ាច់ឬក៏យកទៅពីងយកទៅស្រះទៅដងទៅយ៉ាងម៉េចបានជាកចាំបាច់ធ្វើកលែងស្រោចទឹកដាក់ក្រែដាក់ជើងម៉ាកលែងខ្លះធ្វើបោះស្បុកធ្វើសឡំមិនដាក់គាត់ទៀតនោះអ្មេចបានជាដាក់អញ្ចឹងមិនក៏មិនយកគាត់ទៅបន្ទប់ទឹកសុំនិមន្តប្រាប់អីឆ្ងល់ចំកលែងល្អយល់បានជាខ្ជិលយកគាត់ទៅដាក់បន្ទប់ទឹកពីព្រោះក្នុងកម្មវិធីបន់នេះយើងចង់លើកតម្កើងតម្លើងគុណរបស់មាតាបិតានឹងឲ្យបានល្អស្រោចទឹកនឹងបានន័យថាយើងជំរះឧបទ្រពភ័យអន្តរាយឬក៏ពាក្យសម្ដីដែលគាត់បានធ្វើមកលើយើងកាលកូនធ្វើប្រុសស្រីនឹងបានធ្វើមកលើមាតាបិតានឹង
ហើយគាត់នឹងខំលៀងជំរះចិញ្ចឹមយើងតាំងពីតូចរហូតមកដល់ប៉ុណ្ណេះឥឡូវនេះកូនប្រុសស្រីបានប្រពន្ធធ្វើបុណ្យហ្នឹងដាក់គាត់លៀងនៅលើបោះស្បុកហ្នឹងបានន័យថាតបស្នងសងគុណលៀងជំរះអំពើបាបទាំងអស់ដែលធ្លាប់មានពីមុនមកហ្នឹងឯងឲ្យជ្រះស្លាស់បានសេចក្តីសុខខ្ញុំកណាបកស្រាយប៉ុណ្ណេះនៅសល់ប្រមាណឲ្យអនុថៃជួយបំពេញជួយបំពេញទីអរគុណណាស់ឆានសល់ឲ្យគេញោមញាតពុទ្ធបរិស័ទទាំងឡាយបោះស្បុកជាតំណាងឋានសួគ៌អាក្រែឬក៏អាជើងម៉ាឬក៏សឡំនឹងជាតំណាងឋានសួគ៌កូនចៅហែម៉ែឪដាក់លើសឡំដាក់លើបោះស្បុកមានន័យថាកូនចៅលើកម៉ែឪដាក់ទៅឋានសួគ៌ខាងតកៅខាងកពតយើងនិយមហៅបុណ្យនឹងថាសាមញ្ញាពិសេសអាពិសេសម៉ែឪគឺការប្រោះព្រំស្រោចស្រពលើកតម្កើងគាត់ដាក់ទៅឋានសួគ៌ចាក់ទឹកតិចទៅលើគាត់មានន័យថាឲ្យគាត់ទទួលភាពតិចតិចពីកូនចៅដោះដោយសាប៊ូក្អូបមានន័យថាលាងជំរះអំពើបាបក្លិនឆ្អាបក្លិនឆ្អេះដែលអង្កាលពីគាត់រស់ស៊ីមកណោះរស់ស៊ីចិញ្ចឹមកូនជួនកាលមានកេងមានកັບមានលឹកមានខុងវាយប្រដកគូតកំប៉ុងបតោងពលើភ្នែកជីងពូតគេកុហកគេម្បាត់គេមកកាក់មកចាប់មកសេនហ៊ានលក់បង្រត់បង្រាស់សត្វធាតទាំងរស់ហ៊ានកាប់អស់កាប់ព្រៃដុតព្រៃឆេះសាច់ឆេះសត្វធាតកាប់ដីដាច់សត្វធាតអីសពយ៉ាងដើម្បីចិញ្ចឹមកូនអញ្ចឹងវាមានអំពើបាបច្រើនបានជាកូនចៅលៀងជំរះអំពើបាបទាំងនឹងក៏ឲ្យគាត់ជាប់ជំពាក់ទៀតហើយដល់អញ្ចឹងទៅដល់តលៀងទៅខ្លាចវាមិនជ្រះវាគ្រាន់តែជានិមិត្តរូបបានគេនាំគាត់នឹងជូនសម្លៀកបំពាក់សពុតអាវសាវស្បៃឲ្យឲ្យចូលមកសមាទានសិលវិញពីព្រោះការដែលនាំម៉ែឪឲ្យចូលសមាទានសិលឈ្មោះថាកូននឹងឯងសងគុណមេតាបេតារោអសិទ្ធិសធិសម្បទាយសមាតបេតិនិវេសិទ្ធិបតិដ្ឋាបេតិមនីលភិក្ខុទាំងឡាយបើម្ដាយឪពុកណាមិនទាន់មានសធិសីលក្ខៈកៈបញ្ញាកូនដឹកនាំឲ្យមានសធិសីលក្ខៈកៈបញ្ញាកូននឹងឈ្មោះថាសងគុណបានជាគេប្រគល់ម៉ែឲ្យមកស្ដាប់ធម៌ឲ្យមានសធានិងមានបញ្ញាគេជូនរបស់របរដល់ម៉ែឲ្យគាត់បានទៅគាត់យកទៅធ្វើទៀនឈ្មោះថាចាក់កៈហ្នឹងណាហើយមុនប្រសងមកដល់ទីកន្លែងនេះឲ្យគាត់សមាទានសិលឈ្មោះថាសីលក្ខៈនឹងហើយជាការសងគុណរបស់កូនចៅហើយបើកូនចៅគេមានទធាជ្រះថ្លាអញ្ចឹងតើបានបុណ្យបានអានិសង្សយ៉ាងណាម៉ែឪក៏បានអាយុវែងឲ្យពរកូនថាឲ្យសុខសบายញោមណាពាក្យព្រះតែយើងតើគាត់ស្លាប់បាត់យើងរកព្រះលែងបានហើយអ្នកទៅឥណ្ឌាទៅលង្កាត្រឡប់មកវិញហើយថតបានសិទ្ធិព្រះថ្មព្រះស៊ីម៉ង់ទេព្រះមែនទែនព្រះនិពានបាត់ហើយប៉ុន្តែព្រះអង្គថាម៉ែឪយើងនេះជាព្រះដែរធ្វើបុណ្យបានដូចព្រះមែនទែនដែរអញ្ចឹងតនគាត់នៅរស់យើងជូនបាយទឹកនំចំណីគាត់ពេលដែលគាត់ឲ្យពរយើងសុខសុខឲ្យយើងចម្រើនចម្រើនកុំឲ្យគាត់ជេរដាក់ទំនាយទៅជេរដាក់ទំនាយមិនសុខទេអញ្ចឹងកូនចៅនឹងរមែងរស់ស៊ីមានបានកើតកាលវាលគុំតិចតិចទៅទីកន្លែងណាក៏គេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរដែរណាញោមមហាស្នេហ៍ប្រកែកបំផុតអ្នកមានធរកតញ្ញូនឹងប៉ិនរៀបចេញទៅណាមកណាថ្វាយអង្គមពីលើនឹងមកថ្វាយអង្គមគ្រប់ទិសទាំងអស់នេតលៃសួរថានេតលៃទេវបុត្រសួរថាព្រះអង្គថ្វាយអង្គមណានាថាណានាដែលដឹងគុណម៉ែដឹងគុណឪកោតខ្លាចតកោរៀមច្បងចាំម៉ែចាំឪយើងថ្វាយអង្គមទៅនោះអញ្ចឹងទៅទេវតាទាំងឡាយក៏ថ្វាយអង្គមតាមព្រះអិនហើយបើព្រះអិនយល់ស្អាចទេវតានឹងស្រុកមនុស្សយើងក៏តាមថែអាសាយើងដែរនេះហ่าមហាស្នេហ៍ប្រកែកបំផុតពាក់ដោយទេវតាតាមថែអាសាមិនងាយទេណាលើកខ្សែយន់លើកពាក់ចំណងទៀតបើអញ្ចឹងទេក្នុងបារាទៅវិញក្នុងបារាមេវិនិច្ឆ័យមួយលោកថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេដាបៃតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាសបើមិនដឹងគុណម៉ែមិនដឹងឪជាប្រធាននៃសេចក្តីវិនាសមួយវិញដែរ
ដល់ក្នុងមង្គលលោកថាមេតាបិតោឧបត្ថានังអេតាមង្គលមុតតមង្គអ្នកណាទំនុកបំរុងមេតាបៃតាកូននឹងឈ្មោះថាធ្វើនៅមង្គលដ៏អាដាមកើតនៅមង្គលដ៏អាដាមដែលទេវតារអស់រាប់ឆ្នាំរមិនងាយឃើញទេនេះជាមង្គលដ៏ប្រសើរគំរូដ៏ល្អរមែងមានដល់យើងគំរូ2ទី1លម្អខាងក្នុងទី2លម្អខាងក្រៅលម្អខាងក្នុងលះបងលោភៈទោសៈមោហៈដែលខ្លួនយើងដែលធ្លាប់កំណាញ់100មរៀលមិនហ៊ានចាយនេះហ៊ានចាយធ្វើបុណ្យរីឯគំរូខាងក្រៅសម្រាប់កូនគេដតីយកតម្រាប់តាមម៉ែឪខ្លះឃើញគេស្រេចទឹកគេជូនបាយទឹកនំចំណីម៉ែឪគេអញ្ចឹងម៉ែខ្លះអង្គុយយំទឹកភ្នែកហើយសួរទឹកភ្នែកសំណោះអីសំណោះថាកូនខ្ញុំមានម្ដាយធ្វើអញ្ចឹងឲ្យសោះនឹងកាលបានកូនខ្ញុំធ្វើអញ្ចឹងឲ្យតាំងពីកើតមកប៉ុណ្ណេះម្ដាយឃើញកូនខ្ញុំថ្វាយអង្គមខ្ញុំឯងមានតែពេនភ្នែនបាយជាមួយខ្ញុំអីយ៉ាដល់អញ្ចឹងឃើញកូនគេល្អសំណោះអាហ្នឹងជាគំរូលម្អមួយដែរកតញ្ញូតាធម្មមូលាកតញ្ញូតាបទានតាកតញ្ញូតាយសនិយាសัพពញ្ញាយវិជ្ជតិកតញ្ញូជាឫសគល់នៃកុសលធម៌ទាំងពួងកតញ្ញូជាប្រធានរបស់បារមីធម៌ទាំងពួងកតញ្ញូជាហេតុឲ្យសម្រេចបុណ្យដតីសពបែបយ៉ាងកាលណាបើកតញ្ញូមានហើយសេចក្តីប្រាថ្នានិងបុណ្យដតីក៏រមែងសម្រេចដែរឃើញដែរមានធម៌កតញ្ញូបានស្ដាប់ធម៌បានមកប្រគិនចង្ហាន់ប្រសងបានញោមញាតក្នុងភូមិក្នុងស្រុកទៅឋានសួគ៌ឲ្យអាសោងទាំងអស់គ្នាដែលសារកូនចៅមានធម៌កតញ្ញូជាមេបុណ្យទាំងអស់បើមានកតញ្ញូអាចកើតដល់បុណ្យបច្ច័យ4បុណ្យតេកេណានុពទានអីសពយ៉ាងដោយសារកតញ្ញូអញ្ចឹងកូនចៅនឹងបានសុខបានចម្រើនណាស់ពេលដែលយើងមានកូនមកក៏សិតតកូនល្អជួបតែនឹងព្រះប្រទះតែនឹងធម៌ជួបតែអ្នកល្អជួបតែសពបរោះលែងវិញវល់វល់កំណើតទៅនរកប្រែតដេរិឆានអសូរកាយហើយហើយយើងនឹងឯងក៏លែងខ្វាក់លែងខ្វង់លែងថ្លង់លែងកវីវវក់ឈួនហើយមកកើតជាមនុស្សទេផ្ដាមានបញ្ញាភ្លឺថ្លារាល់រាល់ជាតិបើមានកូនសិតតកូនល្អប៉ុន្តែបើធ្វើឲ្យម៉ែឪទឹកភ្នែកជាមើលដល់យើងមានកូនកូនក៏ធ្វើឲ្យទឹកភ្នែកដែរចឹងអានិសង្ឃនៃអ្នកធ្វើល្អទាំងអ្នកមកចូលចាប់អ្នកផលនឹងសុទ្ធតែបានសេចក្តីល្អប្រាថ្នាយ៉ាងណាយ៉ាងណាសិតសឹងតែបានសម្រេចដូចសេចក្តីប្រាថ្នាណាព្រះគ្រូកងរៃដីក្អមឆ្នាំងសូមនិមន្តទទួលបដិសនឹងសូមទទួលហើយអនុថែព្រោះណាស់ញោមនិយាយមកឡើងក្បោះក្បាយឥឡូវនឹងមកកាន់តែច្រើនទៅហើយហើយមានអ្នកទួលោកអមអាចារ្យខ្លះប្រសងខ្លះនឹងទៅសេសំណួរសួរដល់នេះអនុថែច្រើនដែរប៉ុន្តែឥឡូវនឹងមកច្រើនដែរទៅហើយនឹងមិនដឹងថាគួរឆ្លើយឬក៏មិនឆ្លើយទេអញ្ចឹងប្រគិនឲ្យអនុថែមើលសំណួរនឹងថាគួរឆ្លើយឬក៏មិនឆ្លើយតាមពេលវេលាត្រួសត្រាសបន្តិចបន្តិចទៅអនុថែសូមនិមន្តអរគុណណាស់គេប្រគិនសំណួរលោកអត់លោកវេមកឲ្យអាត្មាទាំងអស់តាមពិតអាត្មាមិនគួរឆ្លើយទេកុំឲ្យថាអាត្មានឹងលោកព្រោះការសំណួរហ្នឹងគេអត់ប្រគិនអាត្មាណាគេប្រគិនលោកអញ្ចឹងត្រូវទុកឲ្យលោកអ្នកឆ្លើយបានត្រូវប៉ុន្តែឥឡូវលោករត់តែកន្លែងស្រួលរុញមកឲ្យអាត្មាទាំងអស់ហើយចាំមើលបន្តពីហ្នឹងទៅស្អែកខាន់ស្អែកមានគេប្រគិនអីបើរុញទៀតកោញោមញាតពុទ្ធបរិស័ទខ្ញុំកណានេះឈ្មោះនៅសុគៀនៅសុគៀមិនមែនសុគៀងទេណាសុគៀគង់នៅវត្តស្មៅអូលោកណាសំសួរដែរនឹងដែរនៅគ្រោះដូចនេះហៅថាសកាយៈសកសៈហ្នឹងវាព្រមជាមួយកាយៈហ្នឹងគឺកាយហើយបើយើងថាទឹកភេសកាយៈទឹកភេការយល់ឃើញព្រមជាមួយកាយសកាយៈទឹកភេមានន័យថាការប្រកាន់កាយនឹងថាជារបស់ខ្លួនអញ្ចឹងសំនួននេះវាត្រូវមានភ្ជាប់ដោយបទនាមនៅខាងចុងទៀតវាស័កស័កនឹងវាព្រមជាមួយកាយៈនឹងព្រមជាមួយកាយបើអញ្ចឹងគ្រាន់តែសួរថាស័កកាយទេគ្រាន់តែព្រមកាយទេ
បានមកក្នុងនៃទៅបើដូចថាសកាយតិដ្ឋិការប្រកាន់កាយនឹងជារបស់ខ្លួនតាមពិតឧបមាដូចថាយើងមានដីម្ដុំចុះហើយមានដើមស្វាយមួយដោះនៅនឹងដោះដើមស្វាយមួយទៅយើងថាដើមស្វាយរបស់យើងហើយស្លឹកស្វាយក៏ស្លឹករបស់យើងហើយផ្កាស្វាយនឹងរបស់យើងហើយដល់តែផ្លែស្វាយក៏ផ្លែរបស់យើងវាអត់មានច្បាប់ណាប្រកែកបានទេព្រោះដើមស្វាយដោះនៅដីយើងយើងថាវាជារបស់យើងទាំងអស់ទទួលស្គាល់ហើយពីព្រោះដើមស្វាយដោះលើដីយើងវាស្ថិតតែរបស់យើងប៉ុន្តែងាកមកយើងវិញនេះវាកើតនៅលើដីដែរអញ្ចឹងយើងរបស់ដីសក់របស់ដីពជារបស់ដីឆ្អឹងរបស់ដីអានេះរឿងពិតវាអញ្ចឹងព្រោះដើមស្វាយដោះលើដីយើងយើងថារបស់យើងអីចុះយើងមកដោះលើដើមលើដីយើងមកកើតលើដីគេដែរណាយើងក៏របស់ដីទឹកភ្លើងខ្យល់ដែរយើងកើតដើមភពលោកយើងជាចៃរបស់ផែនដីដែរយើងឆ្នៃរបស់នៅលើផែនដីប្រើតាហើយដល់ថ្ងៃស្លាប់ទៅវិញទុកឲ្យគេនៅលើផែនដីអញ្ចឹងអានឹងប្រភេទពិតសាសនាប៉ុណ្ណាដល់យើងមិនអញ្ចឹងយើងនៅតែប្រកាន់កាយរបស់ខ្លួនបានគេហៅថាសកាយតិដ្ឋិដោយមិនដេចហៅថាគុណនៃព្រះធម៌គុណនៃព្រះធម៌គឺសេចក្តីល្អដែលព្រះធម៌នឹងដឹកនាំសត្វគុណនៃព្រះធម៌នឹងគឺរាប់ស្វាខាតោទាំងអស់នឹងឯគុណព្រះធម៌ជាស្អីខ្លះជាស្អីខ្លះអញ្ចឹងហេតុអ្វីបានជាព្រះអង្គមិនគង់នៅវត្តនៃបញ្ញាតឲ្យបានច្រើនអញ្ចឹងឲ្យបានជាព្រះមានឈ្មោះច្រើនឈ្មោះថាព្រះចិនស្រីព្រោះព្រះអង្គឈ្នះមីឈ្មោះព្រះឈ្មោះព្រះអរហន្តឈ្មោះអីខ្លះទៀតហ៎ព្រះវិចិត្រមាព្រះអរហន្តព្រះដ៏មានព្រះភិយព្រះបរមសាស្ត្រាចារ្យបរមគ្រូអពាក្យថាព្រះដ៏មានព្រះភិយហ្នឹងគឺព្រះអង្គបែងភិយចំណែកបុណ្យអញ្ចឹងបើព្រះអង្គនៅតែមកកន្លែងនោះមិនសមឈ្មោះថាព្រះដ៏មានព្រះភិយទេមានព្រះភិយគឺព្រះអង្គបែងចែកចំណែកបុណ្យឯណេះខ្លះឯណោះខ្លះអញ្ចឹងទៅទៅតាមនិស័យអញ្ចឹងបានជាគេអង្គពនាមមួយថាព្រះដ៏មានព្រះភិយណាហើយខ្ញុំកណាឆ្លើយមិនដឹងថាត្រូវមិនដឹងថាពេញប្រតិប្រគុណម្ចាស់ទេតាមចំណេះចេះចាំបានប៉ុណ្ណេះកណាអីស្អីទៀតទេខ្ញុំបកករណាមានចងល់ពីបញ្ហាកម្មសួរថាតើធ្វើបុណ្យជូនមេដាបេដាបុព្វការីជនបុណ្យកតញ្ញូចម្រើនប្រជញ្ញបច្ច័យ4ទិញគ្រឿងប្រដាប់ប្រឡងមករៀបចំក្នុងវិធីចម្រើនប្រជញ្ញសូមប្រគុណមេតាស្រ័យបំភ្លឺស្រ័យបំភ្លឺថាទិញមកហ្នឹងបានឬមិនបានអញ្ចឹងឯងក៏មិនអញ្ចឹងរឿងពាក្យថាប្រឡងមកពីផ្លង់បន្លងវាជានាមកិរិយាផ្លង់កាលពីសម័យដើមមនុស្សយើងមានជំនឿផ្សេងផ្សេងកាលណាគេយកខ្មោចទៅចោលក្នុងព្រៃណាសម័យអង្គរមានគេយកខ្មោចទៅចោលក្នុងព្រៃសម័យព្រះដោយលោកសោតធរហ្នឹងគេទៅចោលក្នុងព្រៃខ្មែរយើងក៏យកទៅចោលខ្លះដែរមានប្រដាច់ទឹកទន្លេផងអ្នកនៅទៅតាមទន្លេសាបនៅលើដើមរៀងដល់ស្លាប់ទៅគេដាក់ប្រដាច់ទឹកហើយអ្នកនៅប្រទេសឥណ្ឌាទៅគេដាក់ទៅទន្លេកុងគាដាក់ទឹកហើយអ្នកនៅប្រទេសអេស្គីមូទៅគេយកទៅដាក់នៅលើតកោហើយអ្នកនៅទីបេភេខាងជើងគេយកទៅឲ្យថ្មាតស៊ីកាប់ច្រាមឲ្យថ្មាតស៊ីបើថ្មាតមកស៊ីបានម៉ែអើគេបានបុណ្យអញ្ចឹងទំនៀមខុសៗគ្នាចេះដល់តែខ្មែរយើងយកទៅដាក់ក្នុងព្រៃនឹកថាបើសិនជាចង់ឲ្យគាត់ប្រើអីយកទៅជាមួយអ្នកខ្លះទៅម៉ែហ្នឹងគាត់ចូលចិត្តអាប្រដាប់បុកស្លាតាហ្នឹងគេចិត្តជួយច្រត់អាស្មុកអាមួអាអីបោះគាត់ប្រមាណគេយកទៅដាក់ចោលជាមួយអាទាំងអស់អញ្ចឹងបានយើងពាក់កវលខ្មែរយើងពាក់កវលកាវធំធំហ្នឹងតាមពិតអាកាវហ្នឹងសម្រាប់ចាប់ជាតិយកទៅប្រើទៀតណាពេលចិត្តស្លាប់ទៅពាក់កាវគេហើយពេលគេយកទៅកប់ឯណាជាប់កាវហ្នឹងទៅជាហ្នឹងដល់ឡកើតឡើងមកបានកាវហ្នឹងធ្វើអ្នកមានទៀតចេះអាហ្នឹងវាមានរាល់ទំនៀមពាក់កាវហ្នឹងមកហើយដល់អញ្ចឹងទៅគេកប់គេយកទៅកប់ដល់សម័យគេកប់ក្នុងដីគេយកអាគ្រឿងប្រឡងហ្នឹងទៅកប់ដែរ
សិក្សាខាងបុរាណវិជាកាយរោភ្នោបុរាណបុរាណនៅខេត្តបាត់ដំបងនិងខេត្តព្រៃវែងឃើញច្រើនឃើញគ្រឿងប្រឡងឃើញគ្រឿងរបស់ទាំងនឹងដែលមាននៅក្នុងដីជាមួយភ្នោបុរាណហ្នឹងណាមាសពេជ្រកែវកងរបស់របរមានខ្សៀទៀតខ្សៀហ្នឹងបើតាមអាត្មាស្មានមើលទៅប្រហែលជារបស់តាហើយអាប្រដាប់បុកស្លាប្រដាប់កាត់ស្លាទំនងជារបស់យាយអាហ្នឹងគេកប់ដាក់ជាមួយដែរហើយដល់ទៅពេលអញ្ចឹងសម័យពុទ្ធសាសនាផ្សាយចូលមកកម្ពុជាខ្លាំងនៅសតវត្សរ៍ទី14គឺឆ្នាំគ្រិស្តសករាជ1476 1476ជំនាន់ជ័យវរ្ម័នទី7មានបុត្រមួយអង្គនោះឈ្មោះតាមលិន្ទៈក៏បញ្ជូនឲ្យទៅប្រទេសសេរីលង្កាដើម្បីទៅរៀនតាមលិន្ទៈក៏យកស្ទឹងគេហៅថាកាលនីភាសាសង្ហលភាសាបាលីថាកល្យាណីកល្យាណីភាសាបាលីថាកល្យាណីបួសហើយរៀននៅក្នុងជាង10ឆ្នាំគាត់ចម្លងយកទស្សនៈទ្រឹស្ដីពុទ្ធសាសនាបែបថេរវាទដែលគេហៅថាថេរវាទាហើយជាមួយនឹងភិក្ខុសង្ឃអង្គសាមណេរមូនសាមណេរភូមាដតីទៀត2 3អង្គទៀតសរុបទៅបាន4អង្គអត្ថបទនេះមាននៅក្នុងសាលាចារឹកកល្យាណីប្រទេសភូមាក៏មានដែរអត្ថបទនឹងដល់ពេលលោកត្រឡប់មកវិញជាង10ឆ្នាំមកដល់ស្រុកខ្មែរយកអាទំនៀមពុទ្ធសាសនាថេរវាទដល់ល្អិតតាំងកំពីដីកាសមន្តបសាតិកាកង្ខាវិតរណីករន្ទីអីជាដើមយកមកផ្សាយដីកានៅស្រុកខ្មែរហ្នឹងធ្វើឲ្យខ្មែរយើងមានពុទ្ធសាសនាស្រាប់ហើយប៉ុន្តែយើងកែសម្រួលអាចន្លោះខ្វះខាតដោយយើងដឹងស្រាប់ហើយចន្លោះខ្វះខាតពីដើមយើងជឿទៅវាមានការលាយជាមួយព្រហ្មញ្ញសាសនាផងអូស្រូអាស៊ីផងអូស្រូអាស៊ីគឺជំនឿដើមយើងគោរពអរុបអរិយណតាណាម្ចាស់ទឹកម្ចាស់ដីហ្នឹងហើយអញ្ចឹងព្រហ្មញ្ញសាសនាទៀតដល់ពុទ្ធសាសនាមកទៀតវាលាយឡំគ្នាបានតាមលិន្ទៈតម្រង់ឲ្យស្មើដល់តម្រង់ឲ្យស្មើទៅមានការយល់ដឹងពីវិន័យច្បាស់គេដឹងច្បាស់គេថានេះការដាក់ប្រឡង plong ចោលឲ្យខ្មោចយកទៅប្រើអាប្រឡងហ្នឹង plong ចោលដាក់ខ្មោចឲ្យយកទៅប្រើបើគេយកខ្មោចយាយទៅចោលគេយកអារបស់យាយទៅឡាញ់ទៅដាក់ plong ចោលឲ្យគាត់យកទៅប្រើហើយវាសមនឹងលោករៀនសូត្រចេះដឹងថាដាក់ plong ចោលអញ្ចឹងទៅវាអត់បានប្រយោជន៍តលទៅឲ្យអ្នកមានសល់នឹងមកយកអញ្ចឹងបានមានគេកប់ទៅជាមួយគេ plong ទៅបានហៅគ្រឿងប្រឡងដល់អញ្ចឹងបានជាអ្នកមានសល់មកយកគេចាប់ផ្ដើមដាក់ស្អីគ្របទៅនិមន្តលោកទៅដងឲ្យយកឲ្យឆាកយកទៅគេថាកាលណាអ្នកមានសល់យកទៅប្រើបានដល់គាត់ដល់សម័យក្រោយទៀតទៅមានការបូជាសពនៅទីពិឆាវត្តអញ្ចឹងគេយកគ្រឿងប្រឡងទៅដាក់ទីពិឆារឿងហ្នឹងអាត្មាតន់ខ្ញុំនៅពីក្មេងនៅពីតូចទើបបួសដំបូងហ្នឹងក៏មានឃើញដែរយកខ្មោចទៅបូជានៅទីពិឆាហើយគេយកគ្រឿងប្រឡងទៅដាក់នៅក្នុងហើយគេក្របទុកអញ្ចឹងទៅហើយយប់ឡើងគេអុជធូបពង្រាយមកដល់កុដិលោកតាគេគោះទ្វារគេដើរចេញបាត់ទៅលោកតាចេញមកឃើញភ្លើងធូបក្រងជាពោដាក់សង្ក្ដីកាន់ឈើច្រត់ភាវនាទៅហើយតាមភ្លើងធូបហ្នឹងទៅឆាកយកអាគ្រឿងប្រឡងហ្នឹងដល់តែមានរឿងញយញយទៅថ្ងៃមួយនោះលោកតាប្រហែលជាបនបានលៀបសការៈតែស្គរជ្រឿនណាដែរមហិបទុកណាតែដល់ទៅពេលអញ្ចឹងទៅថ្ងៃមួយឮស្នូគេគោះទ្វារកັບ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 លោកប្រហាប់ទ្វារមើលពីណាមានការអីចេះឃើញភ្លើងធូបអូប្រឡងមកទៀតហើយពីណាដាក់ប្រឡងចេះក្រងជាពោឲ្យស្អាតដាក់វត្តពុនដាក់សង្ក្ដីឲ្យកាន់ឈើច្រត់ដើរទៅដល់ទីវិឆាទៅទេហ្នឹងអត់មានប្រឡងអីផងហ្នឹងត្រឡប់មកដល់គាត់វិញគេលីហាប់ទៅបាត់បដៅអាហ្នឹងវាមានដល់ប៉ុណ្ណឹងទៀតដល់អញ្ចឹងរៀនសូត្រសិក្សាយូរយូរទៅនឹកឃើញថាដាក់គ្រឿងប្រឡងនៅអញ្ចឹងលោកអារបស់កឡងកំពង់កនេះមានអំបិលមានប្រហុកហ្នឹងលោកយកមកប្រឆានអត់កើតដែរតលគេប្រគេនយកមកបានហើយប៉ុន្តែឆានអត់កើតទេតលគេប្រគេនម្សាទៀតដល់អញ្ចឹងបានម្ចាស់បុណ្យយល់ថារៀនសូត្រយូរទៅយល់ថាបើគង់ឲ្យអញ្ចឹងដដែលដាក់នឹងរោងទៅយើងប្រគេនខ្លួនយើងត្រូវផ្ទាល់ដៃទៅគួរផ្ទាល់ដៃយើងនឹងប្រើប្រាស់ផ្ទាល់ដែរយើងប្រលោកក៏យកទៅប្រើប្រាស់បានយើងក៏វាអត់មានបាបហើយបានថ្វាយអង្គមបានជាអាគ្រឿងប្រឡងហ្នឹងវាលែងទៅនៅព្រៃវាលែងទៅនៅទីផ្សារវាមិននៅក្នុងរោងបន់ហ្នឹងអញ្ច
ឹងបានវាកើតនៅក្នុងបនហ្នឹងអញ្ចឹងប្រឡងហ្នឹងអាម៉េចប្រឡងហ្នឹងគេដាក់សម្រាប់អ្នកស្លាប់ទេហើយចុះបើយើងនៅរស់យើងនៅរស់មានជាប្រឡងអីយើងទិញអាហ្នឹងដូចគ្នាប៉ុន្តែយើងកុំហៅប្រឡងអាហ្នឹងវាជាគ្រឿងបច្ច័យ4ទេតាព្រោះប្រឡងហ្នឹងមកពីគ្រឿងបច្ច័យទៅប្រឡងបានគេហៅប្រឡងហើយដល់អាគ្រឿងបច្ច័យ4យើងមកប្រគេនផ្ទាល់វាលែងប្រឡងហើយមនុស្សនៅរស់មិនមែនប្រឡងទេអាហ្នឹងយើងថាទិញគ្រឿងបច្ច័យ4ជូនគាត់អញ្ចឹងសរុបសេចក្តីទិញបានមិនបានទិញបានប៉ុន្តែកុំហៅប្រឡងវាមិនមែនប្រឡងទេប្រឡងអ្នកសម្រាប់អ្នកស្លាប់រីឯអ្នកនៅរស់យើងហៅថាគ្រឿងបរិខាបច្ច័យ4ទិញហើយកូនចៅជូនទៅម៉ែឪទៅយើងធ្វើបន់បាន2តង់កូនចៅធ្វើជាមួយព្រះម៉ែឪធ្វើជាមួយព្រះសង្ឃកូនចៅទិញសាដកទិញគ្រឿងប្រឡងយកមកជូនម៉ែឪរួចស្រេចហើយទៅយើងឈប់ប្រកាន់ថារបស់យើងដល់តែម៉ែឪគាត់បានហើយគាត់ព្រើមិនអស់គាត់ថាខ្ញុំប្រគេនទៅលោកអញ្ចឹងអាចារ្យត្រូវសួរកាច់ហ្នឹងសួរម៉ែឪថាមើលយាយកូនចៅគេជូនយាយហើយតាំងចង្ហាន់តាំងអីហ្នឹងតើយាយຕົកព្រើខ្លួនឯងឬចង់ប្រគេនព្រះសង្ឃអញ្ចឹងយាយឆ្លើយថាខ្ញុំប្រគេនព្រះសង្ឃហើយបើអញ្ចឹងកូនចៅចូលមកជួយប្រគេនមិនមែនរបស់យើងទេរបស់ម៉ែយើងគ្រាន់តែយើងជួយប្រគេនទេអាហ្នឹងបន់ពីតង់ណាកូនចៅធ្វើជាមួយព្រះព្រះធ្វើជាមួយព្រះសង្ឃដល់តែចូលប្រគេនលើកក្រោយមិនបាច់ដេញដោលទេព្រោះអារឿងដេញដោលមានចេះមើលឈ្មោះអានេះមិនមែនរបស់ខ្ញុំទេសាដកនេះរបស់គេនេះរបស់អបងទេរបស់ខ្ញុំទេណាព្រោះមើលប្រកែកគ្នាបាត់ឈ្មោះខ្ញុំអាត្មាថាអូវប្រឡងជូនម៉ែហើយគ្រឿងអីដេញសាដកជូនម៉ែហើយចៃ4ហ្នឹងជូនម៉ែហើយហើយដល់អញ្ចឹងទៅនៅប្រកែករកឈ្មោះខ្ញុំមិនខ្ញុំអញ្ចឹងបោះលើក្រោយបោះម៉ែទេចូលប្រគេនបានអញ្ចឹងគ្រឿងប្រឡងនេះវាគ្រាន់តែយើងហៅហៅទេតាមពិតទៅវាអត់មានបញ្ហាទេយើងជូនបានជូនទៅគាត់គាត់យកមកធ្វើប្រគេនប្រសងដើម្បីឧទ្ទិសដល់បព្វការីជនម៉ែឪដូនតារបស់គាត់ទៀតបានអញ្ចឹងណាហើយអញ្ចឹងខ្ញុំកណាអាត្មាភាពនិទានពីរឿងប្រឡងមកប៉ុណ្ណេះខ្វះលើសលួសខ្វះខាតអីចាំសួរប្រគូកងរៃទៀតចុះព្រោះអាត្មាឆ្លើយបានប៉ុណ្ណេះចេះបានតែប៉ុណ្ណឹងមិនដឹងត្រូវមិនដឹងខុសបើត្រូវយកចោះបើខុសដកចេញសួរឆ្លើយឡើងវិញដោយប្រគ្រូកងរៃហើយមានសំណួរអីប្រមាណសួរចោះសួរប្រគ្រូកងរៃចោះអាត្មាសន្មតថាចប់តែប៉ុណ្ណេះឯងសូមនិមន្តជ្រាបអនុផែបងស្រាយប៉ុណ្ណេះប្រកាសជាម្ចាស់បន់នឹងអមចាស់សំណួរស្បាយយល់ណាបបាក់អញ្ចឹងសពបងស្រាយហើយហូហែបលើកទាំងពីរចំនួនប្រវត្តិពីណាពីណាមកច្រើននឹងបានជាញាតយោម្ចាស់មុនតាមរមុកខ្លាំងណាស់ក៏បាត់បានទេម្ចាស់បុណ្យផ្សេងផ្សេងទៀតក៏គាត់តែប្រកាសបើមិនបានអង្គនឹងទេសនាទីឈប់ធ្វើបុណ្យរហូតណាអញ្ចឹងទៀតណាញោមពីព្រោះលោកបងស្រាយមុខព្រោះបោះបាយចំក៏ចំសាច់ធរទៅតាមធរទៅតាមកពីជើងកពីបើថាប្រវត្តិសាស្ត្រចេញមកប្រវត្តិសាស្ត្របើថាកពីធរប្រាក់ចេញមកវាច្បាស់លាស់អញ្ចឹងម្ដងអញ្ចឹងហើយបានញាតញោមដែលជឿចូលរួមធ្វើបុណ្យអីអញ្ចឹងនិមន្តលោកមកទេអញ្ចឹងទៅស្រួលស្ដាប់ក៏មិនជ្រៅពេកហើយក៏មិនរាក់ពេកល្មមស្រួលស្ដាប់ស្រួលថាយើងអាចស្ដាប់យល់ទាំងអស់គ្នាឥឡូវលោកបងស្រាយបាញ់មកទាំងសំណួរប្រគុណម្ចាស់ទាំងសំណួរលោកអមអាចារ្យនឹងបងស្រាយចប់តបគ្រប់ហើយហើយបានជាអាត្មាមិនបងស្រាយខ្លួនឯងទៅវិញព្រោះខ្លួនឯងទៅវាមិនទៅប្រកែបានអនុផែអ្នកបងស្រាយទៅបានបោះក្បាយអញ្ចឹងការខ្លះខ្លៃសម្ដែងធម៌ទេសនាក្រេទីប៉ុណ្ណេះខ្ញុំកណាអាត្មាភាពប្រមុំផ្ដុំប្រមុំកងការមហាកសលនឹងលើកជូនលោកអ្នកមានគុណលោកឪពុកអ្នកម្ដាយរបស់អ្នកម្ចាស់បុណ្យដែលមានបញ្ជននានាជួបនៅនឹងឯកសោប្រកបទៅដោយសុខភាពល្អបរិបូរណ៍កម្លាំងមាំមួនបញ្ញាភ្លឺថ្លាសូមឲ្យទេវតាគុណប្រពន្ធគុណបធរគុណប្រសងដែលមានរិទ្ធិខ្លាំងពូកែនឹងបីបាច់តាមថែរសាការពារូបឪពុកអ្នកម្ដាយរបស់ម្ចាស់ផ្ដើមប៉ុណ្ណឹងបានសុខសប្បាយរហូតតទៅ
ទាំងកូនប្រុសស្រីទាំងអស់ដែលខំធ្វើបុណ្យកុសលជូនដល់លោកអ្នកមានគុណព្រមទាំងប្រគុណម្ចាស់និងញោមញាតិដែលបានសវនកម្មក្នុងទីនេះកើតជាតិណាណាសូមកុំឲ្យល្ងឹតសូមកុំឲ្យល្ងប់កុំឲ្យខ្វាក់ខ្វល់ខ្វល់ក៏ប្រងទៀបកតុញកតឿឡើយកើតជាតិណាណាមានកូនប្រកបដោយកលោកធរកើតជាតិណាណាសូមឲ្យជួបតែនឹងប្រពុតជួបបធរជួបប្រសងទីបំផុតសូមឲ្យសម្រេចធរជាន់ពុះរួចចាក់ទុកគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាបបីអខានឡើយអះយ៉ាងធម្មទេសនារីបធរទេសនានេះវីហេអមហេហេគឺខ្ញុំកណាអាត្មាធិបទាំងពីរអង្គទេសិតាបានកំដែងរួចមកហើយនិតិតាសមត្តាសន្នមត្តចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ា